យេធ្វាមេរង្សវាអនង្ចតោសច្ចំសព្វរាសង្យេនវង្សយេនរាសភាតំអហង្ការតយោពធាអត្តវិសតិនេយកាសពេបតិតិតាមៃហង្មតកេតេមនិសរាសរេបតិតិតាមៃហង្ពុទ្ធោធម្មោចវនោចនេសំខោបតិតិតាមៃហង្អរេសភពនាការោអត្តយេមេអនរុទ្ធោសរីបតោចតកនេកោដញ្ញោបនិភាកស្មងសរិយោវបផង្ការោនិសន្នោសរិសម្បន្នោសោតិតោមនុគកវោកុមារកសតោថេរោមហេសីចិត្តវត្តកោសោមៃហង្វត្តនេនិច្ចង្បតិដ្ឋាសិកនាការោបន្នោអង្គុលិមាលជ្ជឧបលិនន្ទសេវលីថេរាបញ្ចអមេជាតានលីតេចលកម្មសេសាសីតិមហាថេរាជិតវន្តោជានរសាចលន្តាសីលតេជាអង្គមង្កេសសន្តិតារតនង្គរតោអាសេតកកណេមេតសុទ្ធកម្មតជ្ជកម្មបញ្ញតោអាសវិមេអង្គុលិមាលកំខន្ធមោរបរតញ្ញអាដាណតយៈសុទ្ធកម្មអាកាសេឆតនង្គអាសេសេសាបាកាលង្កតាជានានាវរសង្យុត្តាសត្តបាកាលង្កតាវេតពេតាទិសានជាតាពីហេរញ្ញតបតវីអសេសាវិនិយំយន្តុអនន្តជីនតេជសាវេសតោមេសកិច្ចេនសទាសំពុទ្ធបัญចរេចេនបัญចរមជ្ឈមហេវិហារំតាំងមហតលេសទាបាលេចមង្គសតេតេមហាបុរិសាសុភាអេចេវមន្តោសកតតោសរៈខោជានានភាវេចិត្តបតវោធម្មនានភាវេនចិតារិសង្ឃោសង្ឃានុភាវេនចិតំតរាយោសធម្មានុភាវបាលតោចរិយមិឆេនបัญចរេតេដែលអនុភាពនេះសូមទេវតាទាំងឡាយអនុមោទនានៅបុណ្យណាដែលខ្ញុំបានធ្វើហើយសម្បទាទេវតាទាំងឡាយនៅលើភ្នំព្រះសមេរៈសុសង្ឃតជាមាសដ៏ប្រសើរនាគទាំងឡាយនៅតាមទីស្រែចំការព្រៃញាតស្បាតតាមទីវាលនិងឯដល់អាកាសក្តីទេវតាទាំងឡាយនៅតាមផែនដីក្តីនៅនឹងដើមឈើក្តីព្រៃព្រឹក្សាញាតស្បាតនៅតាមអាកាសក្តីសូមអនុមោទនានៅបុណ្យជារបស់ខ្ញុំហើយទៅប្រទេសទីឋាននៅវត្ថុទាំងឡាយណាដែលលោកប្រាថ្នានៅវត្ថុនោះដើម្បីប្រយោជន៍ណានោះសូមឲ្យបានសម្រេចប្រយោជន៍ណាដែលមិនពាក់ព័ន្ធដល់រឿងដែលខុសនឹងច្បាប់រដ្ឋនិងច្បាប់សាសនាប្រយោជន៍ឯណាដែលមិនក្តៅក្រហាយដល់អ្នកដទៃប្រយោជន៍នោះសូមឲ្យបានសម្រេចគ្រប់សារពើទាំងអស់តាំងពីទីនេះផែនដីក្នុងបរិវេណនេះដោយ300ម៉ែត្រវុនជ្រុងទីខ្ញុំបកណាអង្គុយនេះទៅបរិវេណនេះក៏សូមឲ្យបាននៅសេរីសួស្តីទាំងអស់លោកណាប្រាថ្នាយ៉ាងណាសូមឲ្យបានសម្រេចយ៉ាងនោះដោយអានុភាពនៃព្រះអតិថិទាំងឡាយដែលមានពណ៌ដូចជាពណ៌នីមាសតែញ៉ាំងប្រតិទីទាំងឡាយភ្លឺស្វាងឡើងបានរះហើយក៏នឹងអស់ស្ដង់គុតទៅវិញក្នុងថ្ងៃនេះប្រចាំទាំងឡាយក្នុងថ្ងៃ15កើតមិនមាននៅពពកនឹងអាប់បាំងយ៉ាងណាតែមានសេរីសួស្តីតាមនទីទេហើយអង្គុយទៅក៏ដាស់ស្ទឹះខាងក្រុមលោកទៅខ្ញុំកណាខ្ញុំនឹងចង់ជួបលោកទាំងអស់គ្នាណាស់តែមានពេលត្រឹមតែម៉ោង11ទេហើយខំក្រោកពីព្រឹកមកជួបអស់លោកដែរតែជួបមិនអស់គ្នាត្រូវចេញទៅកម្មវិធីគេហើយដែលកំណត់ម៉ោងកំណត់ពេលវេលារួចហើយអញ្ចឹងមិនចោលអស់លោកទាំងអស់គ្នាទេលោកទាំងអស់គ្នានៅទីនេះទោះមិនបានឃើញមុខផ្ទាល់ក្តីក៏សូមឲ្យបាននៅអំណាចណាលោកប្រាថ្នាចុះអញ្ចឹងសូមឲ្យលោកទាំងឡាយអង្គុយហើយ
បដិស្ថានក្នុងចិត្តមកផ្លែទៅចុះអញ្ចឹងសូមអញ្ជើញអង្គុយហើយបិទភ្នែកដើម្បីបដិស្ថានប្រាថ្នានៅអ្វីដែលធួចចង់បាននោះឲ្យវត្ថុទាំងអស់នោះបានសម្រេចដល់លោកទាំងឡាយប្រយោទេវមនុស្សសានੰងប្រយោព្រំនានមត្តមោប្រយោនិកសកម្មណានੰងបរិន្ទ្រីយ៉ាងនមាមនិហੰងដែលអានុភាពនេះទេវតាផងនិកផងព្រំផងទេវតាទាំងឡាយនៅឯដល់អាកាសក្តីនៅផែនដីក្តីដែលមានសេរីដ៏ឧត្តមសូមអនុមោទនានៅបុណ្យដែលជារបស់ខ្ញុំហើយសូមជួយថែរក្សាលោកទាំងឡាយឲ្យបាននៅសេរីសួស្តីនិងដេចះតាំងពេលនេះតទៅទឹកប្រិតដែលលោកគិតថាជាទឹកមុននោះសូមឲ្យបានសម្រេចជាទឹកប្រិតខ្សែណាដែលលោកគិតថាជាខ្សែមុននោះសូមឲ្យបានជាខ្សែប្រិតវត្ថុលៀបគ្រឿងលៀបគ្រឿងបាញ់ទាំងឡាយសូមឲ្យកើតជាវត្ថុដែលបានអភិសេកហើយនៅប្រិតឯណាដែលយើងទាំងឡាយបានស្វាគមន៍ជាបុគ្គលទាំងឡាយតែងប្រាថ្នានៅយុសផងនៅសម្បត្តិផងនៅសេរីផងយើងទាំងឡាយសូមស្វាគមន៍ជានៅមុននោះថាបញ្ញៈលៀបធាងមហាតេជាងវណ្ណខេតេមហាយាសង្សប្បសតិតាំងតាំងសនំទៅអសេសតោអតបរេតាំងជាតាំងប្រិតត្រំតាំបណមហេបុគ្គលទាំងឡាយណាដែលចាញ់ហើយសូមមានជ័យជំនះឡើងវិញទាំងមនុស្សទាំងទេវតាថាជាយ៉ាងទេវមនុស្សសានੰងជាយោហន្តុបរាជតោមីរសេនាភិកន្តាសមន្តាទ្វាទស្សយោជនីខន្តីមេតាវិធ្យងសេដ្ឋវានិចកុមារពវិពវេសង្សរន្តោទេពចៈខុងវិសោតយិបរិយាបណ្ណាទិសោតាណង្ហេតាយចៈសុខាយចៈពុទ្ធតេចំវិសោទេធ្វាប្រិតតំតំបណមហេដែលអានុភាពនេះជ័យជំនះផងទ្រពផងលៀបផងចូលកើតមានដល់លោកទាំងឡាយថាណមោមេសពតិវិណាំងសរិយញ្ចប្រមុចតសសីភពមោចតិវិណាំងវត្ថុលៀបទាំងពវិសតិជីវសុគរោចមហាលៀបទាំងសរោរិហុកេតុចមហាលៀបទាំងសពបិយងវិនេសន្តិសពតុខំវិនេសន្តិលក្ខណាហង្វន្តិមិសពតិសពេទេវាមង្តលយន្តុជាយាសនាកតាពុទ្ធិព្រះមហាមុគលានដែលបរបោដោយរិទ្ធបរបោដោយរិទ្ធហ្នឹងគឺហោះហើរដើរលើអាកាសបានផែនដីមួយព្រះមហាមុគលានអាចយកផែនដីដែលសត្វលោកកំពុងរស់នៅនឹងច្របាច់ហើយមូលឲ្យដូចជាស្លាបកាសៀតនៅនឹងមរៀមពហោះហើយនិមិត្តផែនដីថ្មីមួយទៀតឲ្យសត្វលោកទាំងឡាយទៅនៅហើយប្រលាស់ផែនដីនឹងឲ្យកើតសាថ្មីហើយយកសត្វលោកមកដាក់មានអំណាចដល់ប៉ុណ្ណឹងតែត្រូវឲ្យជន២500អ្នកកាប់ធ្វើគុតបានរហូតដល់ខ្ទេចសាច់ខ្ទេចឆ្អឹងរសាល់តែប៉ុណ្ណក្របកំណាត់អង្កបាក់ឯព្រះដើមភាពព្រះអង្គមានតែជួយអីបានអត់ពុទ្ធបិតាព្រះអង្គគឺបិតាក្មេងមិនមែនជាពុទ្ធបិតាបកើតទេជាបិតាក្មេងបានត្រូវពធរនីស្រោកមកទៀតយើងថាអស់ហើយឪពុកក្មេងម្ដាយក្មេងឥឡូវដល់បើយើងរាប់ទៅជាឪពុកក្មេងរបស់ព្រះបរមពុទ្ធសាសន៍កាលដែលមិនទាន់ចេញបុសបានត្រាស់ជាប្រពុតហ្នឹងត្រ
្រូវបធូរនេះស្រុងមានតែជួយអីបានអញ្ចឹងរឿងដែលព្រះអង្គជួយបានគឺសត្វលោកនឹងគឺមានកម្មជារបស់ខ្លួនរឿងទី3ដែលព្រះដែលមានពភៈព្រះអង្គមិនអាចជួយបាននោះគឺមិនអាចឲ្យសត្វលោកបានឃើញធម៌ដូចជាព្រះដែលមានពភៈព្រះអង្គបានឃើញទេបើសត្វលោកនោះមិនប្រឹងប្រែងបប្រតិបត្តិដោយខ្លួនឯងឥឡូវមិនមែនថាព្រះដែលមានពភៈឧទាហរណ៍ថាបើព្រះអង្គគង់នៅមុខយើងរាល់គ្នាព្រះអង្គមិនអាចថាមានពុទ្ធដីកាមួយម៉ាត់ថាសូមឲ្យអ្នកទាំងអស់គ្នាយល់ធម៌នោះទេព្រះអង្គថាអញ្ចឹងឲ្យយើងយល់ធម៌បានទាំងអស់គ្នាអត់មានយើងឥឡូវទេព្រះអង្គពុទ្ធដំណើរទៅថាទេវតាមួយម៉ាត់ទៅថាព្រមមួយម៉ាត់ទៅថានរកមួយម៉ាត់ទៅថាទេវលោកមួយម៉ាត់មនុស្សលោកមួយម៉ាត់ទៅយល់ធម៌សម្រាប់ព្រះនិព្វានអស់គ្រប់គ្នាដែរតែព្រះអង្គមិនអាចធ្វើអញ្ចឹងបានទេបើសត្វលោកមិនបានប្រឹងប្រែងបប្រតិបត្តិខ្លួនឯងអញ្ចឹងរឿងដែលយើងគប្បីធ្វើគឺធម៌គប្បីបប្រតិបត្តិហើយយើងថាឈានមានសភាវៈអស្ចារ្យណាស់ណោអភិញ្ញាមានសភាវៈអស្ចារ្យណាស់ណោរឹតកើតអំពីចិត្តមានសភាវៈអស្ចារ្យណាស់ណោបើយើងគ្រាន់តែថាគ្រាន់តែឃើញទេរឹតទាំងអស់នោះនឹងកើតដូចម្តេចបើតើតែយើងអាស្រ័យទៅការបប្រតិបត្តិបែបនងផងទៅមានដំណើរឆ្ពោះទៅហើយមិនមែនចេះតែងាយស្រួលទេឈានមានសភាវៈបែកដូចជាស្លឹកទឹកនៅលើស្លឹកឈូកអញ្ចឹងវាអត់មានទៅស្អិតជាប់អីទេដូចអេសីព្រះបរមពុទ្ធសាសនាកាលដែរបានសម្រេចអភិញ្ញា5ជាអេសីអាចហោះបានព្រះជារមែងមកអរតនីឲ្យមកឆាន់ចង្ហាន់នៅក្នុងព្រះបរមរាជវាំងឲ្យហោះមករាល់ថ្ងៃហោះមកឆាន់ចង្ហាន់រាល់តែថ្ងៃអញ្ចឹងទៅដល់ថ្ងៃហ្នឹងព្រះរាជាលោកជាប់ព្រះរាជកិច្ចអត់បានមកទទួលដំណើររបស់នៅតបោះនឹងទេក៏បកុលឲ្យព្រះរាជគមហេសីនិងស្រីស្នំទាំងឡាយនោះទទួលឲ្យដាក់អញ្ញាថាចូលនាងមើលការខុសត្រូវចង្ហាន់របស់ព្រះតបោះឲ្យស្រួលព្រោះយើងជ្រះថ្លាណាស់លោកជាអ្នកមានគុណធម៌ពងពោះអីនោះដឹងអញ្ញាព្រះរាជាអញ្ចឹងខំខ្នះខ្នែងព្រឹកប្រងចិត្តខ្ចង់ដូចដែលញោមទាំងអស់គ្នាដឹងថាអាត្មាមកអញ្ចឹងគេតែខំព្រឹកប្រឹងចិត្តខ្ចង់ដល់សម័យនោះពុំបានស្លៀកពុតមុតអញ្ចឹងទេស្លៀកស្បៃរុំរុំរុំចិត្តខ្ចង់ពេកដើរទៅជន់ស្បៃលបូតជ្រុះស្បៃនឹងទៅឫសីក៏លេខឃើញទៅមកហោះទៅវិញដែរដីច្រើនយូចណាស់បើត្រាប់តែហោះមកមកផ្លែមកផ្លែមកឆាន់ដល់តែពេលទៅវិញដាច់ឈាមដោយសារឃើញនៅរបស់មង្គលឃើញទុកនៅអារម្មណ៍ដែលជាធေါ်ឲ្យតាំងនៅមិនបានឈាមក៏ដាច់ទៅដើរទៅហើយដើរមិនចិត្តអីដីច្រើនយោជមកយោជ16គីឡូដីលើសតែពី50យោជទៅយើងឃើញហើយអញ្ចឹងកាលតែហោះមកប្រផ្លែតដល់ទៅវិញវាមកផ្លែតអីរហូតដល់ព្រះរាជាបាត់មិនឃើញព្រះឥស្តបោះមក
ឆាន់ចង្ហាន់នេះបានតែនឹកឃើញសួរមិនបានឲ្យប្រពន្ធទៅទទួលម្ដងលែងឃើញតែបោះមកឆាន់រហូតអញ្ចឹងមិនខុសមិនសំបីត្រង់ណាសួរដេញដោលដឹងរឿងបានបញ្ជូននាងនឹងឲ្យទៅតាមហើយខ្សឹបប្រាប់នាងថាឲ្យទៅបំរើអីសីទៅណាចាំដល់ទៅពេលបំរើអីសីហើយបានចូលគៀកក្បែរចាំតែញឹងលັບតិចអីសីទៅហើយខ្សឹបពាកដែលត្រូវប្រាប់អីសីនឹងអីសីធ្លាប់តែមានអភិញ្ញា5ដល់តែឃើញបរិជាថាយកស្នំដែលខ្លួនធ្លាប់ឃើញថារបូតស្បង់អត់របូតណែកសែងអីហ្នឹងទៅអអសบายអីគេភ្លេចដឹងតែខ្លួនឯងជាអីសីអីនោះទៅច្បាច់ដៃច្បាច់ជើងទៅដល់ក្បែរតិចខ្សឹបហើយមូលផ្លឹកតិចហ្នឹងមូលហើយនិយាយពាក្យតាមបរិជាថាក្រែងខ្លួនឯងជាអ្នកបូហេក្រាន់តែប៉ុណ្ណឹងអីសីភ្ញាក់រលឹកបាត់អសតិដែលធ្លាប់តែបាត់ទៅពីធัวដឹងថាខ្លួនឯងជាអ្នកបួសពិចារណាបានឈានវិញវឹកវឹកសម្រាប់អភិញ្ញាបញ្ញា5វិញហោះចោលកន្លែងនឹងទៅហើយឈប់មកឆាន់នៅម្វាំងរហូតទៅអាស្រ័យតែផល្លានុផលនៅក្នុងព្រៃតាមអាស្រ័យបណ្ឌបាតតាមមានតាមបាននឹងអេសីព្រះបរមពុទ្ធសាសន៍ទេដែលក្រាន់តែគេមូលស្លឹកតិចប៉ុណ្ណឹងទៅណែភ្ញាក់រលឹកនោះបើខុសពីព្រះពុទ្ធសាសន៍អីបើកាត់ຕ້ອງតិចទៀតបែបភ្ញាក់ផងពេលខ្លះអញ្ចឹងបានរឿងខ្លះអឺស្ត្រីមានអំណាចអំណាចនៅលើបុរសខ្លាំងជាងអ្វីទាំងអស់បុរសក្នុងលោកទាំងឡាយឃើញកែវមณีឃើញផ្កាឃើញមេឃើញហងឃើញនេះអីក៏មិនស្មើនឹងឃើញស្ត្រីដែលមានរុកឆោមល្អទេហើយស្ត្រីក៏ដូចគ្នាដែរតែឃើញផ្កាឃើញរតនវត្ថុកែវកងមាសប្រាក់អីក៏មិនស្មើនឹងឃើញបុរសដែលជាទីស្រឡាញ់របស់ខ្លួនដែរអញ្ចឹងវត្ថុ2យ៉ាងហ្នឹងចងសัตว์លោកឲ្យនៅក្នុងវត្តដាក់នឹងមិនចេះចប់មិនចេះហើយទេហើយចងមិនគិតលោកមិនគិតប្រស័កគិតអ្នកបួសអ្នកបួសអីទេកាលណាតាជាប់ដោយការផ្លាំងពេចនៅក្នុងរឿងទាំងអស់នឹងហើយវិស័យអស់នឹងចងយើងឲ្យនៅក្នុងយើងថាទេខ្ញុំមិនជាប់នៅក្នុងរូបសម្បត្តិស្វាមីអីទេឥឡូវសាកដែលគេយកក្របពេចមួយក្របថាល្អណាស់ហើយយើងថាស្រឡាញ់គេសួរថាស្រឡាញ់នេះស្រឡាញ់អញ្ចឹងយកក្របពេចហ្នឹងទៅដូរប្តីយើងទេបែបមិនដូរទេមានតិចណាស់ដែលហ៊ានបដូរដូរនោះព្រោះអាស្រ័យតិចតែបានក្របពេចហ្នឹងហើយនឹកឃើញថាតែមកយកវិញឬតែយកអ្នកណាថ្មីអីចឹងទៅព្រោះតែឲ្យលះបង់ពីចំណងហុបនឹងឲ្យដាច់ព្រះមានពីព្រះអង្គត្រាស់សម្ដែងទេមតោជាទេសោកោស្ដីស្រឡាញ់ស្ដីសោកសៅមកពីស្នេហាហ្នឹងឯងមកពីការស្រឡាញ់អញ្ចឹងព្រះតមានប្រភេទព្រះអង្គមិនអាចឲ្យរបស់ទី3ហ្នឹងគឺឲ្យបុគ្គលបានយល់ធម៌ក្រៅអំពីបុគ្គលប្រឹងប្រែងខ្លួនឯងនឹងហេតុទី4នោះគឺព្រះមភិមព្រះដែលមានវិភាគមិនអាចឲ្យទៅបានគេមិនអាចប្រោះសត្វលោកដែលមិនមាននិស័តយើងកុំឆ្ងល់ថាហេតុអីណារឿងនេះមានអ្នកចូលចិត្តរឿងនោះមិនមានអ្នកចូលចិត្តយើងគិតមើលព្រះ
ដ៏មានវិភាកដែលជាសាស្តារបស់យើងទេវតាក៏កោតក្រែងមាព្រំទាំងឡាយក៏កោតក្រែងនៅមាននាងចិនចាមានវិការដើរតួធ្វើជាអ្នកដែលព្រះដែលមានវិភាកចាប់រំលោភមានកោអីចឹងទៅតែចោតប្រកាន់ព្រះអង្គនាងសុននារីអីជាដើមមេព្រៀមដែលចងគាថាជា500បាត់តជាព្រះដែលមានវិភាកមានពួកសំណាក់អាចារ្យទាំងសំណាក់អាចារ្យក្រៅសាសនាមាននិក្រន្ធនេតបុត្របរណកសបៈអីជាដើមនឹងមិនចេះថ្លានឹងព្រះអង្គដែរអញ្ចឹងព្រះអង្គមិនអាចទៅជួយអ្នកដែលមិនមានឧបនិស្ស័យធ្លាប់សន្សំមកក្នុងសំណាញ់ពុទ្ធញ្ញាណឲ្យបានរួចចាក់ទុកឬឲ្យជួយផុតពីរឿងផ្សេងផ្សេងនោះមិនបានទេអញ្ចឹងហើយយើងទាំងឡាយបើចង់តន់ព្រះចង់ឲ្យព្រះបានជួយយើងទាំងអស់គ្នាឲ្យផុតពីទុកបន្ទាប់តែយើងសន្សំឧបនិស្ស័យឲ្យព្រះដែលមានវិភាកអាចប្រោះបានគឺសន្សំនិទានសិលភាវនាការស្ដាប់ធម៌ជាដើមនឹងឯងហើយដូចជារាល់ថ្ងៃអញ្ចឹងដែលយើងចេះតែស្រែកអ្នកខ្លះស្រែកឲ្យទេវតាជួយទៅក៏បានសេចក្តីសុខចម្រើនអ្នកខ្លះស្រែកឲ្យទេវតាជួយទៅក៏មិនបានសេចក្តីសុខចម្រើនព្រោះអ្នកខ្លះបានសន្សំពូជគឺធ្លាប់សន្សំនិស័យឲ្យទេវតាជួយទៅដល់តែមានការអីគេចេះតែជួយឲ្យបានទៅដល់តែអ្នកខ្លះមិនបានសន្សំឧបនិស័យឲ្យទេវតាជួយទេអត់ទេស្រែកទាល់តែបេះដូងត្រូវបែកទៅទៀតក៏អត់មានទេវតាណាមកជួយបានព្រោះអីព្រោះតែយើងមិនបានសំពូជឲ្យគេជួយណាដោយតែយើងមិនធ្លាប់ទៅជួយគេផងស្រាប់តែផ្ទះយើងនៅចិត្តផ្ទះគេស្រាប់តែផ្ទះគេមានភ្លើងឆេះគេស្រែកឲ្យយើងជួយទៅបលុតផងយើងឈរធ្វើមិនដឹងឈរក៏ពាត់ដៃមើលថ្ងៃក្រោយពេលភ្លើងឆេះផ្ទះយើងវិញប្រកាសណាស់ថាគេនឹងធ្វើអញ្ចឹងដូចគ្នាយ៉ាងណាមិញសភាវៈរួមលោកនឹងមនុស្សទេវតាមានព្រមមានសភាពជួយគ្នាទៅវិញទៅមកដោយកិច្ចដែលគួរធ្វើតែបើសិនជាយើងមិនបានសន្សំនៅកិច្ចនៅហេតុដែលជាបច្ច័យឲ្យគេជួយទេក៏អត់មានអ្នកណាទាំងជួយយើងបានទេអញ្ចឹងអាស្រ័យលើការសន្សំរបស់យើងអញ្ចឹងទៅខ្ញុំបកណាខ្ញុំចិត្តលោកទាំងឡាយដែលមកនេះសឹកតែជាអ្នកមានទុក្ខហើយហើយខ្ញុំបកណាខ្ញុំមិនអាចជួយថាមួយម៉ាត់អវបត្តិទុកទាំងអស់គ្នានោះទេបើសិនជាថាមួយម៉ាត់ឲ្យបាត់ទុកអង្គុយថាវិញបាច់ដើរជួបទៅស្រួលដាក់មេក្រូអញ្ចឹងទៅថាឲ្យជីអង្គសូមជួយអង្គុយហើយបិទណែដើម្បីផ្ដាច់ចិត្តឋានប្រាថ្នានៅអ្វីដែលខ្លួនចង់បាននោះឲ្យវត្ថុទាំងអស់នោះបានសម្រេចដល់លោកទាំងឡាយប្រយោទេវមនុស្សសានាំងប្រយោព្រមានមត្តមោប្រយោនិកសតណ្ណានាំងបរិន្ទ្រិយំនមាមិហំដែលអានុភាពនេះទេវតាផងនិកផងព្រមផងទេវតាទាំងឡាយនៅឯដល់អាកាសក្តីនៅផែនដីក្តីដែលមានសេរីដ៏ឧត្តមសូមអនុមោទនានៅបុណ្យដែលជារបស់ខ្ញុំហើយ
សូមជួយថែរក្សាលោកទាំងឡាយឲ្យបាននៅសេចក្តីសុខស្ដីនិងដឹកជះតាំងពីនេះតទៅទឹកប្រិតដែលលោកគិតថាជាទឹកមុននោះសូមឲ្យបានសម្រេចជាទឹកប្រិតខ្សែណាដែលលោកគិតថាជាខ្សែមុននោះសូមឲ្យបានជាខ្សែប្រិតវត្ថុលៀបគ្រឿងលៀបគ្រឿងបាញ់ទាំងឡាយសូមបញ្ជាក់ជាវត្ថុដែលបានអភិសេកឲ្យនៅប្រិតឯណាដែលយើងទាំងឡាយបានស្វាគមន៍បុគ្គលទាំងឡាយតែងប្រាថ្នានៅយុវផងនៅសម្បត្តិផងនៅសេរីផងយើងទាំងឡាយសូមស្វាគមន៍ជានិមន្តនោះថាបញ្ញាលៀបធាងមហាតេជាងវណ្ណកេតេមហាយាសាំងសព្ពសត្វតាំងតាំងសណ្ឋតោអាសេសតោអត្តបរិតាំងជាតិតាំងប្រិតចន់តំបណ្ណមហេបុគ្គលទាំងឡាយណាដែលចាញ់ហើយសូមមានជ័យជំនះឡើងវិញទាំងមនុស្សទាំងទេវតាថាជាយ៉ាងទេវមនុស្សសានាំងជាយោហន្តុបរាជតោមិរសេនាភិកន្តាសមន្តាទិយសយោជនីខន្តីមេតាវិទ្យំសេតវានិចកុមារពវេពវេសង្សរន្តោចិត្តចៈគុំវិសោតយិបរិយាបណ្ណាទិសោតានាំងហេតាយចៈសុខាយចៈពុទ្ធតចំវិសោទេតវាបរិតតំតំបណ្ណមហេដអានភិបនេះជ័យជំនះផងត្រពផងលៀបផងចូលកើតមានដល់លោកទាំងឡាយថាបកណាខ្ញុំម្ចាស់មានទេវលាជាមួយនឹងបងប្អូនទាំងអស់ក្នុងអារាមនេះត្រឹមតែម៉ោង11ថ្ងៃទេហើយដោយសារទាំងអស់លោកទាំងអស់អត់បានស្ដាប់ការណែនាំរបស់អ្នករៀបចំគឺឲ្យអស់លោកមកអង្គុយនៅស្ងៀមទៅទុកផ្លូវទៅខ្ញុំកណាខ្ញុំមកបានស្គាល់ទាំងអស់គ្នាដល់តែពេលខ្ញុំកណាស្មានជើងនិមន្តមកដល់ទៅទៅអស់លោកទាំងអស់នៅអត់ស្អន់អង្គុយដល់អញ្ចឹងមកដឹងទៅចាប់តាមពីតាណាទៅប្រចាប់ត្រង់ណារកកន្លែងចាប់មិនឃើញរកកន្លែងស្ដៅមិនឃើញអង្គការទាំងអស់លោកអត់បានស្ដាប់អំពីការណែនាំបាទអ្នករៀបចំទៅអញ្ចឹងខ្ញុំកណាខ្ញុំក៏អត់មានពេលពេលថ្ងៃរហូតដល់ទទួលអស់លោកបានគ្រប់គ្នាទេតែក៏សូមបដិសិទ្ធានទីនេះទៅបរិវេណនៅក្នុងកោះនេះទាំងមូលជួនៅចិត្តនេះក្តីនៅឆ្ងាយក្តីដោយអំណាចនៃពុទ្ធានុភាពផងសមមានុភាពផងសង្ឃានុភាពផងនៃអានុភាពនៃគុណនៃព្រះត្រៃរតន៍ទាំង3នេះមួយវិញទៀតដោយអំណាចដែលទេវតាដែលជាសមត្ថភាពគ្រប់ព្រះអង្គផងបទុតតិដែលមានចិត្តក្នុងនោះសូមទៅបដិសេធឋានរាល់សេចក្តីប្រាថ្នារបស់បុគ្គណាគុណម្ចាស់យានយោគគ្រប់ព្រះអង្គគ្រប់គ្រប់គ្នាទាំងអស់តែមានប្រវត្តិមាននិងវត្តមានក្នុងវេលាអាកាសនេះលោកប្រាថ្នាដោយសម្បត្តិអីដោយបំណងប្រាថ្នាណាសូមឲ្យសម្បត្តិនិងបំណងប្រាថ្នានោះចូលបានតម្រេចដល់លោកទាំងអស់គ្រប់គ្នាដោយអានុភាពនៃគុណនៃព្រះត្រៃរតន៍ដោយអានុភាពនៃព្រះចិន្នត្រៃដោយអានុភាពនៃសាវកនៃព្រះចិន្នត្រៃទាំងអស់ហើយបន្តទៀតសូមឲ្យលោកទាំងឡាយបានស្ងាត់
ហើយបិទនែកម្នាក់មនុស្សទីទៅចាស់បន្តិចទៀតនឹងដើម្បីឲ្យអំណាចនៃទេវានុភាពដែលមានរិទ្ធិក្នុងលោកនេះទៅបដិស្ថិឋាននៅវត្ថុស័ក្តិសិទ្ធិដែលលោកប្រងប្រាថ្នានោះមានទឹកក្តីមានគ្រឿងលៀបទាំងឡាយក្តីហ្នឹងហើយលោកបិទនៃដើម្បីរក្សាភាពស្មឹងស្មាត់មកផ្លែតដើម្បីឲ្យអានុភាពនោះទៅបដិស្ថិឋាននៅវត្ថុដែលលោកទាំងឡាយប្រាថ្នាលោកទាំងឡាយណាមានរោគសូមមកជារោគទៅលោកទាំងឡាយណាមានឆ័យសូមមកជាឆ័យទៅលោកទាំងឡាយណាមានសោកក៏សូមឲ្យបាត់សោកទៅអញ្ចឹងហើយសូមឲ្យលោកទាំងឡាយអង្គុយចុះដែលស្ងៀមស្ងាត់ទាំងអស់គ្នាតាមនាទីទេហើយអង្គុយទៅបដិស្ថិឋានខ្លួនលោកទៅខ្ញុំក៏ណាខ្ញុំនឹងចង់ជួបលោកទាំងអស់គ្នាណាតែមានពេលត្រឹមតែម៉ោង11ទេហើយកាប់ក្រោកពីព្រឹកមកជួបបានលោកដែរតែជួបមិនអស់គ្នាត្រូវចេញទៅកម្មវិធីគេហើយដោយកំណត់ម៉ោងកំណត់ពេលវេលារួចហើយអញ្ចឹងមិនចោលអស់លោកទាំងអស់គ្នាទេលោកទាំងអស់គ្នានៅទីនេះទោះមិនបានឃើញមុខផ្ទាល់ក្តីក៏សូមឲ្យបាននៅអំណាចណាដែលលោកប្រាថ្នាចុះចឹងសូមឲ្យលោកទាំងឡាយអង្គុយហើយបដិស្ថិឋានក្នុងចិត្តមកផ្លែទៅចុះចឹងសូមអញ្ជើញអង្គុយហើយបិទភ្នែកដើម្បីបដិស្ថិឋានប្រាថ្នានៅអ្វីដែលខ្លួនចង់បាននោះឲ្យវត្ថុទាំងអស់នោះបានសម្រេចដល់លោកទាំងឡាយតយោទេវមនុស្សសានាំងតយោព្រំមាននិមត្តមោតយោនិកសតណ្ណានាំងបរិន្ទ្រយ៉ាងនមាមិហំដែលអានុភាពនេះទេវតាផងនិកផងព្រំផងទេវតាទាំងឡាយនៅឯដោអាកាសក្តីនៅផែនដីក្តីដែលមានសេរីដ៏ឧត្តមសូមអនុមោទនានៅបុណ្យដែលជារបស់ខ្ញុំហើយសូមជួយថែរក្សាលោកទាំងឡាយឲ្យបាននៅសេចក្តីសុខស្ដីនិងដេចះតាំងពេលនេះតទៅទឹកប្រិតដែលលោកគិតថាជាទឹកមុននោះសូមឲ្យបានសម្រេចជាទឹកប្រិតខ្សែណាដែលលោកគិតថាជាខ្សែមុននោះសូមឲ្យបានជាខ្សែប្រិតវត្ថុលៀបគ្រឿងលៀបគ្រឿងបាញ់ទាំងឡាយសូមបញ្ឆោតជាវត្ថុដែលបានអភិសេកហើយនៅប្រិតឯណាដែលយើងទាំងឡាយបានស្វាគមន៍បុគ្គលទាំងឡាយតែងប្រាថ្នានៅយុគផងនៅសម្បត្តិផងនៅសេរីផងយើងទាំងឡាយសូមស្វាគមន៍នៅមុននោះថាបញ្ញាលៀបធាងមហាតេជាងវណ្ណៈកេតមហាយសាំងសពសតិតាំងតាំងសណំទៅអសេសតោអត្តបរិតាំងជាតាំងប្រិតចន្តំបណមហេបុគ្គលទាំងឡាយណាដែលចាញ់ហើយសូមមានជ័យជំនះឡើងវិញទាំងមនុស្សទាំងទេវតាថាជាយ៉ាងទេវមនុស្សសានាំងជាយោហន្តុបរាជតោមីរសេនាភិកន្តាសមន្តាទៀតទះសយោជនីខន្តីមេតាវិធាងសេដ្ឋវានិចកុមារពវាពវេសង្សរន្តោចិត្តចក្ខុងវិសោតិយិបរិយាបណ្ណាវិសោតានាំងហេតាយចសុខាយចពុទ្ធតច្ចំវិសោទេត្វាបរិតតំតំបណ្ណមហេដអានុភាពនេះជ័យជំនះផងត្រពផងលៀបផងចូលកើតមានដល់លោកទាំងឡាយថានមោមេសពតិវិណាំងសរិយញ្ចពមុជ្ជតសទីពមោជតិវិណាំងវត្ថុលៀបទាំងពវិសទេជីវសុគរោជាមហាលៀបទាំងសរោរិយហុកេតុជាមហាលៀបទាំង
សពបញ្ញាវិញ្ញាសន្តិសពតុខੰវិញ្ញាសន្តិលក្ខណាហង្វន្តនេះសពទាសពេទេវាមង្បាលយន្តជាយាសនាកតាពុទ្ធាជាធម្មារង្សវាអនង្ចតោសច្ចំសទាំងរសង្ជាវិងសជេនរិយសភាតណ្ហង្ការតយោពុទ្ធាអត្តវិសតិនិយកាសពេបតិតិតាមៃហង្មត្តកេតេមនិសរាសិរេបតិតិតាមៃហង្ពុទ្ធោធម្មោចវលោចនេសង្ឃោបតិតិតាមៃហង្អរេសពតនាករោអត្តយេនេអនុរុទ្ធោសរិយពតោចតកនេកោដញ្ញោបតិធិជាស្មឹងសរិយោវបផង្ករោនិសិនណោសិរិសម្បណ្ណោសោតិតោមនុគកវោសមារកសតោអេរោមហេសីចិត្តវត្តកោសោមៃហង្វត្តនេតិចំបតិថាសិកនាករោតណ្ណោអង្គលមៀលកិឧបលិកម្មសេវលីអេរាបញ្ចអេមេជាតាលលាទេចលកម្មមសេសាសៃតិមហាទេរាចិត្តវន្តោជាណរសាចលន្តាសៃលទេជាណហង្កមង្កេសសន្តិការតនង្គរតោអាសេតៈកណេមេតសុតកង្តជាកម្មបញ្ញតោអាសវិមេអង្គលមៀលកង្ខន្ធមូរបរតញ្ចអាដានតយសុតកង្អាកាសេចតនង្អាសេសេសាតាកាលង្កតាជាណាវរសង្យតាសត្តបាការលង្កតាវិទ្ធតេតាទិសានជាតាពីហេរញ្ញតបតវិអសេសាវិនិយំយន្តុអនន្តជីវតេយសាវសតោមេសកិច្ចេញសទាសំពុទ្ធបញ្ចរេចិនបញ្ចរមជ្ឈមហេវិហារំតាំងមហតលេសទាបាលេតមង្សតេតេមហាពុរិសាសទាអិច្ចេវមន្តោសកតោសរៈខោជានិនភាពេកិតបតវោធម្មានភាវេនិតតារិសង្ឃោសង្ឃានភាវេនិតតន្តរាយោសធម្មានភាវបាលតោចរិយមិចិនបញ្ចរេតេដអានភិមនេះសូមទេវតាទាំងឡាយអនុមោទនានិបុណ្យណានិខ្ញុំបានធ្វើហើយសម្បទាទេវតាទាំងឡាយនៅលើភ្នំព្រះសមេរនេះសុទ្ធសឹងតែជានិះដល់ប្រសើរនេះទាំងឡាយនៅតាមទីស្រែចម្ការត្រីញាតស្បាតតាមទីវាលនិងឯកោអាកាសក្តីទេវតាទាំងឡាយនៅតាមផែនដីក្តីនៅនឹងដើមឈើក្តីព្រៃព្រឹក្សាញាតស្បាតនៅតាមអាកាសក្តីសូមអនុមោទនានិបុណ្យជារបស់ខ្ញុំហើយទៅបដិសតិស្ថាននៅវត្ថុទាំងឡាយណាដែលលោកប្រាថ្នានៅវត្ថុនោះដើម្បីប្រយោជន៍ណានោះសូមឲ្យបានសម្ដេចប្រយោជន៍ណាដែលមិនតក្កតានដល់ឬដែលខុសនឹងច្បាប់រដ្ឋនិងច្បាប់សាសនាប្រយោជន៍ឯណាដែលមិនក្តៅក្រហាយដល់អ្នកដទៃប្រយោជន៍នោះសូមឲ្យបានសម្ដេចគ្រប់តារពើទាំងអស់ទាំងពេលទីនេះហើយដូចក្នុងបរិវេណនេះដោយ300ម៉ែត្រវត្តជ្រុងទីខ្ញុំបកណាងអង្គុយនេះទៅបរិវេណនេះក៏សូមឲ្យបាននៅសេរីសុខស្ដីទាំងអស់លោកណាប្រាថ្នាយ៉ាងណាសូមឲ្យបានសម្បត្តិយ៉ាងនោះដែលអានុភាពនៃព្រះអតិទាំងឡាយដែលមានពណ៌ដូចជាពណ៌នេះនេះតែញ៉ាំងប្រតិពីទាំងឡាយព្រីស្វាងឡើងបានរះហើយក៏នឹងអស់ស្ដង់គុតទៅវិញក្នុងថ្ងៃនេះប្រចាំទាំងឡាយក្នុងថ្ងៃ15កើតមិនមាននៅពពកនឹងអាប់បាំងយ៉ាងណាតែមានសេរីសុខស្ដីសូមឲ្យលោកទាំងឡាយមាននៅសេរីសុខស្ដីយ៉ាងនោះផ្កាយណាជាអ្នកខត្តរិទ្ធមាន108ដួងកាយនោះមានសេរីសុខស្ដីសត្វទិនទាយ៉ាងណាសូមឲ្យលោកទាំងឡាយមាននៅសេរីសុខស្ដីសត្វទិនទាយ៉ាងនោះចន្ទោបណ្ណរសោយថាដូចប្រចាំក្នុងថ្ងៃ15កើតមុនជោទេរសោយថាបនុស្សោតដោយកាយមនីមានរស្មីដ៏រុងរឿងជាកាយវិសេសអាចញ៉ាំងរស្មីប្រាថ្នាទាំងពួងឲ្យសម្រេចបានតាមអានុភាពនេះសូមឲ្យលោកទាំងឡាយបានសម្រេច
គ្រប់បំដងប្រាថ្នាទាំងអស់សព្វទិសយោវចន្ទោសព្វរូបគូវិញ្ញាសន្តោវាទេប្រវត្តិបន្តរាយោកៃទីគីយកោសវៈអពលាចនសិលិនតនិច្ចំវុទ្ធាបច្ចាយណោចត្តារោធម្មាវត្ថន្តិអាយុវណ្ណោសុខំតរំលោកទាំងឡាយបានបាននៅបំណងប្រាថ្នាណាលោកទាំងឡាយគឺសូមមកតាមសម្បត្តិយ៉ាងនោះចោះតែលោកទាំងឡាយយកវត្ថុទាំងអស់នោះទៅប្រើពេលព្រឹកពេលណាដែលអរុណរះគឺព្រះអាទិត្យហើយផុតពីពពកឬក៏ផ្លែយើងចំណាំហៅថាព្រះអាទិត្យរះផុតពីជើងមេឃលោកទាំងឡាយយកវត្ថុទាំងអស់នោះទៅប្រើការចោះមកដល់ប្រាថ្នាយ៉ាងណានឹងបានសម្បត្តិយ៉ាងនោះហើយទីលងាចពេលថ្ងៃនេះមិនប្រើទេយើងសុខតាមប្រទេសទៅបានហើយហើយអានជើងត្រឡប់ទៅវិញបានដោយអស់ចិត្តដោយស្កប់ចិត្តហើយគឺមិនបានជ្រុះមុខខ្ញុំកណាត់មកគ្រប់គ្នាតែបានបន្ទុកដែលលោកប្រធានហ្នឹងគឺបានហើយយកទៅវិញបានហើយតែទីកន្លែងរបស់ខ្ញុំខ្លួនហ្នឹងក៏បានហើយតែសំណងរបស់ខ្ញុំកណាត់បានបានចំណាំតែប្រាប់ឬរੂនឹងថាកំពីម្ដាយទេខ្ញុំគំនិតប៉ុណ្ណឹងទៅហើយប្រព្រឹត្តល្អឲ្យបានច្រើនពិសេសតែប្រាប់ហ្នឹងហើយនឹងបានដីសម្រាប់គ្រប់បំណងហើយអញ្ចឹងទៅបញ្ញត្តិណាក្រៅតាមសម្រួលចោះកុំឲ្យបាត់របស់គ្រប់របស់មនុស្សច្រើនណាស់ទោះគេមិនលួចក៏លិចទៅក្នុងដីដែរបើគេដើរជាន់អញ្ចឹងហើយប្រយ័ត្នប្រយែងហើយតាមសេរីសុខទេបើមកទូលនឹងដល់ហើយដោយសវត្ថភាពយ៉ាងណាត្រឡប់ទៅវិញក៏សូមឲ្យបានដល់ផ្ទះសម្បែងប្រកបដោយសវត្ថភាពយ៉ាងនោះដែរលោកណាសូមអរគុណណាស់អមេរិកានេះបងចាប់នេះអត់ដឹងយើងកាលព្រះអង្គយកកំណត់កើតជាពុទ្ធសាសន៍ព្រះអង្គសានបារមីមួយដែលមានឧបដេកឲ្យព្រះអង្គមានពលឺឆាប់ពាន់រាំងសីក្នុងពណ៌ទាំង6មានពណ៌មួយគឺពណ៌នៃមាសគឺចេញពីព្រះអង្គអាសាច់ខ្លួនឯងធ្វើប្រពុតទៅនោះតែចុះយើងទាំងអស់គ្នាមិនមែនតែមានអានិសង្ខអីចាស់ខ្លាបារមីអីចាស់ខ្លារហូតដល់ហ៊ានកាត់កហ៊ានបង្ហូរឈាមហ៊ានផែសាច់ខ្លួនឯងទៅធ្វើជាពុទ្ធបដិមាអីទេតែយើងមាននូវសទ្ធាមានមាសមានស្ពាន់មានប្រាក់អីទាំងអស់ហ្នឹងទៅបញ្ចូលនៅក្នុងពុទ្ធរងពុទ្ធបដិមាដែលគេកំពុងស្លរនៅទីកំពុងសិតហ្នឹងបានជាចំណែកពុទ្ធមោជាយើងគិតទៅថាងាយណាស់ទៅហើយដែលយើងបានរួមចំណាយកសាងពុទ្ធអង្គសាមញ្ញជនទេបណ្ឌិតក្នុងទីនេះមិនមែនសម្ដៅលោកបណ្ឌិតក្នុងសាសនាទេអញ្ចឹងការអនុវត្តការធ្វើខ្លួនច្បាប់ត្រង់តាមអំនោះវាជាច្បាប់ក្រមរបស់សាមញ្ញជនអញ្ចឹងហើយយើងធ្វើទៅមើលទៅថាប្រសាងដូចប្រសាងប្រសាងប្រសាងទៅដែរដែលបុរាណលោកពលថាតែទៀនធ្វើរឹកដោយអាចារ្យអ្នកបុស្សក្នុងសាសនាពស័ក5ព្រោះតែកណ្ណាខ្លួនឯងរៀនបានជ្រៅជ្រះណាស់អាណាចាក់ទៅផ្លិចតែខ្លួនឯងជាអ្នកបុស្សទៅក៏ຕ້ອງតម្កើងរឹកពីហ្នឹងបែបតែមនុស្សពាក់កាយមួយអីចឹងទៅបានតែនិមន្តទៅនិមន្តអត់បានមើលឆ្ងាយមើលស្ដាប់ទៅផ្លិចផ្លិចតែអានតែខ្លួននោះក៏បានរៀនជ្រៅជ្រះទៅមិនបាននឹកទៅដល់ខ្លួនអភិសមាចារក្នុងកិច្ចរបស់អ្នកបុស្សវិញនោះទៅចាំបានរៀនតពីរៀន
ពីពុទ្ធចក្រហោះណាចក្រនេះដើម្បីធ្វើខ្លួនឲ្យសំណាគាត់សំជាសម្ណាសង្ឃៈបុត្រជាអ្នកមុខនៃសាសនាព្រោះយើងជាចំណែកមួយក្នុងការត្រូវត្រង់ព្រះសាសនាតែក៏ជាចំណែកមួយក្នុងការរំលាយក្នុងការដុតចោលនិងការកំចិតនៃពុទ្ធសាសនាដែរព្រោះសត្វរាជសីកាលណាស្លាប់ទៅមិនមានសត្វឯណាហ៊ានមកស៊ីសាក់សពសត្វរាជសីទេក្រៅតែពីដង្កូវក្នុងខ្លួនដែលកើតចេញពីសាក់សពផងរាជសីណាស់យ៉ាងណាមិញសាសនានេះមិនមែនបុគ្គលឯណាមករំលងរំលាយបានឲ្យក្រៅតែពីបរិស័ទក្នុងសាសនាហើយអញ្ចឹងយើងរងហើយដូចជាវឹកមកពីអញ្ចឹងណាកាលណាយើងសិក្សារៀនសូត្របប្រតិបត្តិត្រូវទៅយើងជាចំណែកមួយក្នុងការជួយឲ្យសាសនានឹងមានភាពស្ថេរយូរវែងគង់វង្សហើយតែកាលណាយើងធ្វើខ្លួនឲ្យខុសទៅយើងជាចំណែកមួយក្នុងការរំលាយរំលងនៃពុទ្ធសាសនាយ៉ាងយើងគាត់បីជួយយ៉ាងម៉េចគឺជួយសិក្សារៀនសូត្រយកចំណេះដឹងមកឲ្យទៅខ្លួនឯងវិញទៅដើម្បីញ៉ាំងសទ្ធាអ្នកដែលមិនទាន់ជ្រះថ្លាក្នុងសាសនានេះឲ្យជ្រះថ្លានិងញ៉ាំងអ្នកដែលជ្រះថ្លាឲ្យរឹងរឹតទៅជ្រះថ្លាអញ្ចឹងគុណប្រយោជន៍នៃសាលារៀនគុណប្រយោជន៍នៃការសិក្សារបស់ព្រះវិខុសសំនឹងមានអត្ថប្រយោជន៍រាប់ប្រមាណមិនបានក្រៃលែងណាស់យើងជាបរិស័ទក៏គប្បីចូលរួមចំណែកឧបត្ថម្ភកម្ពីជាពិសេសប្រសង់ដែលលោកសិក្សារៀនសូត្រសាមណិសិស្សនៅតាមបណ្ដារាជធានីធំធំឃើញថាលោកមានជីវភាពលំបាកដោយការខ្វះនៅចំណាំខ្វះនៅសម្ភារៈសិក្សារៀនសូត្រយើងគប្បីលៃយ៉ាងម៉េចជួយទៅនឹងបំរុងព្រោះស្រុកខ្មែរយើងវាមិនទាន់តលងតលាយដោយស្រុកចិត្តខាងទេកាលណាប្រទេសលាវនៃប្រទេសថៃក្តីតែពិភពសំចេញបណ្ឌបាតទៅគឺបានចង្ហាន់បានបណ្ឌបាតនិងបានសំភារៈប្រើប្រាស់មកសិនគ្រប់គ្រាន់តែស្រុកយើងមិនសូវទេសព្វថ្ងៃតាមបណ្ដារាជធានីអីគឺដាក់បាតលោកគឺមិនបានដោតទៅលើអ្វីដែលជាគ្រឿងត្រួតត្រងប្រចាំថ្ងៃទេយើងថាងាយស្រួលចិត្តដាក់តែបច្ច័យវិច័យអីចិត្តទៅហើយវត្ថុទាំងអស់នោះថ្មីថ្មិតថាវាជួយសម្រាលមែនតែប្រជាជនយើងនៅមានកម្រិតតែមានកម្រិតបណ្ដៃថាសទ្ធាមិនខ្លាំងខ្លាមិនជ្រៅជ្រះដូចពីមុនដោយសារអីដោយសារតែឃើញការបប្រតិបត្តិខុសរបស់បុគ្គលមួយចំនួនដែលមកក្នុងសាសនាទៅលោកបានបួសទៅលោកមិនបានសិក្សារៀនសូត្រលោកនៅឆ្កោមិនឆ្កោឬយើងចេះតែចោទថាអ្នកបួសឥឡូវយ៉ាងនេះយ៉ាងនោះអញ្ចឹងទៅតែតាមពិតរឿងអ្នកខុសអ្នកខូចនឹងមិនមែនមានតែឥឡូវហ្នឹងទេយើងគិតមើលបរាជិតព្រះកញ្ញាតាំងពីពេលណាមកសក្ការៈបរាជិតហ្នឹងលោកកំណត់តាំងពីព្រះអង្គគង់ធរមាននៅម្លេះអញ្ចឹងបញ្ជាក់ថាអ្នកខូចមានតាំងពីសម័យនោះមកម្លេះវាទៅតែមានឥឡូវទេអញ្ចឹងយើងកុំយកបុគ្គលមួយយកមកទីលៀតក្នុងស្ថាប័នមួយថាឲ្យខូចណាគឺអត់ស្ដត្រូវដូចយើងគិតចាំទេព្រោះតែពាក្យថាសង្ឃសង្ឃនេះជាស្ថាប័នសង្ឃនេះមិនចេះខូចទេតែបុគ្គលទៅវិញទេដែលជាអ្នកបលៈបលោកហើយរឿងมันគាត់បីណានោះ
ចឹងយើងលៃយ៉ាងម៉េចក៏បីជួយទំនុកពង្រំស្ថាប័នសាសនានាមយើងជាពុទ្ធសាសនិកជនជាពិសេសលើវិស័យពុទ្ធកសិក្សាមិនថាផ្នែកភាសាបាលីផ្នែកធម្មៈវិន័យក្តីយើងក៏បីតែជួយជ្រោមជ្រែងប្រពោះប្រសាងមិនចេះបាលីតែឲ្យអ្នកណាចេះបាលីប្រសាងមិនចេះវិន័យតែឲ្យអ្នកណាចេះវិន័យប្រសាងមិនចេះធម្មៈតែឲ្យអ្នកណាចេះធម្មៈជាប្រសាងទៅទៀតហើយយើងពឹងលើប្រសាក់ប្រសាក់ធម្មេចាមទេសាចាមវិនិយាចាមមួយចំនួនគាត់ថ្មីបិទតែគាត់ជាកុហកមែនតែគាត់មិនទៅច្រៃនេះណាសប្ងៃក្នុងស្រុកខ្មែរធម្មេចាមមានប្រមាណរូបតែ10 20ឬប៉ុណ្ណឹងច្រើនហើយយើងជាប្រសាងមានប្រមាណមើលដល់ក្នុងប្រទេសនេះចឹងយើងគួរ3យ៉ាងម៉េចរៀនសូត្រហើយប្រមាណមើលអង្គក្នុងប្រទេសជាអ្នកដែលត្រួតត្រងនៅភាសាបាលីត្រួតត្រងនៅធម្មៈត្រួតត្រងនៅព្រះវិន័យសាសនានេះតារិកលោកលោះប៉ុណ្ណាទៅហើយសង្គមនឹងបរិបូរសុខជីវធម៌សក្តិធម៌ជាពិសេសស្គាល់អំពីវប្បធម៌តម្រៀនតម្លប់នឹងប៉ុណ្ណាទៅជំរំជាយ៉ាងណាទៅយើងគិតមើលចេះចាំបានតែគាត់បីប្រសੰងជាធនធានមួយដែលគាត់បីសិក្សារៀនសូត្រហើយបរិស័ទគាត់បីជាអ្នកទំនប់ក្នុងដល់ប្រតិខុសសੰងសាមណេរដែលជាអ្នកសិក្សាសូត្រនឹងមួយវិញទៀតនៅក្នុងកម្មវិធីប៉ុននេះមានចូលរួមកម្មវិធីសិទ្ធិពុទ្ធរូបសិទ្ធិពុទ្ធរូបនឹងក្លោបទ្វាតឆ្លងផងហ៎ឆ្លងហើយឆ្លងវាជាបឋមគឺសត្វពុទ្ធរូបពេលបន្ទាបនេះលោកតាំងយើងទាំងឡាយដែលកើតមកខ្វះនៅសេរីសួស្តីព្រោះតែខ្វះនៅពុទ្ធបងជាក្នុងការសពន្ធគេពីអតីតមកបានសសំភាពជាអ្នកគោរពកោតក្រែងជាពិសេសចំពោះពុទ្ធបងជាគឺពុទ្ធគុណហ្នឹងឯងអញ្ចឹងពេលទៅតាមវត្តអារាមកសាងពុទ្ធរូបម្ដងយើងកុំនឿយណាយយើងកុំធុញទ្រាំអីព្រោះការកសាងនៃពុទ្ធរូបនេះជាការសន្សំបារមីមួយឲ្យយើងបរិបូរណ៍ដោយដៃជះយើងគិតមើលទៅបុគ្គលម្នាក់ដែលមានដៃជះមិនមែនសឹកតែមានបោកគ្រោះធាពីកម្លាទេហើយមិនមែនមនុស្សម្នាក់មនុស្សណាដែលមិនចង់បានដៃជះទាំងអស់គ្នានឹងទៅណាមិនចង់ឲ្យគេហែហោទៅណាមិនចង់ឲ្យគេគោរពកោតក្រែងទៅណាមិនឲ្យគេមិនចង់ឲ្យគេគោរពពូជាសឹកតែអ្នកចង់ទទួលបានពរជ័យទាំងអស់ហ្នឹងតែពរជ័យទាំងអស់ហ្នឹងមិនមែនគ្រាន់តែចង់បានហើយបានដោយបំណងទេគឺអាស្រ័យលើបុណ្យដែលយើងធ្លាប់កសាងពីអតីតមកមានពុទ្ធបូជាការបូជាចំពោះពុទ្ធគុណរបស់ដែលព្រះអង្គបរិសុទ្ធដោយការគុណទាំង3គឺវិសុទ្ធគុណករណាគុណនឹងវិសុទ្ធិគុណនៅព្រះអង្គបរិបូរដោយគុណបែបនឹងរាប់ប្រមាណថ្មមិនបានណាយើងជាបរិស័ទក៏បីជាថ្លាយើងនោះពរិជាឈ្មោះប្របាទចន្ទបច្ចុប្បន្នដែលព្រះអង្គគ្រាន់តែកសាងមរៀបចំអុលពុទ្ធបដិមាបាក់បែកមួយធ្វើមានតែជាច្រើនរាប់ទាំងអស់ពុទ្ធិស័ទយើងកាលព្រះអង្គយកកំណត់កើតជាពុទ្ធិស័ទព្រះអង្គសានបារមីមួយដែលមានអពណិឯព្រះអង្គមានពលឺឆាប់ពាន់រាំងសីក្នុងពណ៌ទាំង6មានពណ៌មួយគឺពណ៌នៃមាសគឺចេញពីព្រះអង្គអាសាច់ខ្លួនឯងធ្វើពុទ្ធរូបតែចុះយើងទាំងអស់គ្នាមិនមែនតែមានអានិសង្ឃអីចាស់ខ្លាបារមីអីចាស់ខ្លារហូតដល់ហ៊ានកាត់កោ
ហ៊ានបង្ហូរឈាមហ៊ានផែសាច់ខ្លួនឯងទៅធ្វើជាពុទ្ធបដិមាអីទេតែយើងមានសទ្ធាមានមាសមានស្ពាន់មានប្រាក់អីទាំងអស់ហ្នឹងទៅបញ្ចូលនៅក្នុងពុទ្ធរងពុទ្ធបដិមាដែលគេកំពុងស្លនៅទីកំពុងសិតហ្នឹងបានជាចំណែកពុទ្ធមងជាយើងគិតទៅថាងាយណាស់ទៅហើយដែលយើងបានរួមចំណែកតសាងពុទ្ធអង្គជាចំណែករបស់យើងនោះគឺងាយទេហើយការសន្សំនៅចំណែកទៅជាការសន្សំនៅដែលជាលើទាំងឡាយកាលណាបរិបូរដោយដែលជាហើយមនុស្សទាំងឡាយមិនមានបៀតបៀនអមនុស្សទាំងឡាយក៏មិនមានបៀតបៀនដែរមិនត្រឹមតែមនុស្សនិងអមនុស្សមិនមានបៀតបៀនទេរោគទាំងឡាយមិនមានបៀតបៀនទៀតព្រោះមនុស្សនឹងបរិបូរដោយដែលជាហើយយើងសំងៃបរិបូរដោយជំងឺឈឺតម្កាត់ហើយដែលជាយើងមែនតែនសប្ងៃនៅវាខ្សោយមែនតែនទេណាខ្សោយមិនបាច់ថាឲ្យអ្នកក្រៅដតីឯណាកោខ្លាចទេត្រឹមតែកូនខ្លួនឯងហ្នឹងសឹងតែមិនខ្លាចឪពុកម្ដាយខ្លួនឯងផងព្រោះអីព្រោះឪពុកម្ដាយខ្វះតែដែលជាហ្នឹងឯងតែកាលណាខ្វះដែលជានិយាយកូនកូនមិនស្ដាប់និយាយនឹងប្តីប្រពន្ធខ្លួនឯងក៏មិនស្ដាប់ព្រោះតែមានចំណុចគឺខ្វះនៅកាសន្សំនៅដីជះពីមុនហ្នឹងអញ្ចឹងបានតែកប៣លីយ៉ាងម៉េចហ្នឹងគឺយើងមើលខ្លួនឲ្យមានដីជះគឺការសន្សំនៅពុទ្ធបូជាហ្នឹងកាលណាមានដីជះទៅឈ្នះជំងឺឈ្នះកាត់ឈ្នះនៅភ័យដែលកើតឡើងពីមនុស្សកាចបៀតបៀនអមនុស្សកាចបៀតបៀនអមនុស្សហ្នឹងមិនមែនសំដៅទៅលើខ្មោចព្រាយបិសាចអីទេសំដៅទៅលើតន្ត្រីកបីកាចហ្វូកាចឆ្លាកាចតោកាចយៈកាចចចោកាចឆ្កែកាចជ្រូកកាចភ្លើងកាចទឹកកាចខ្យល់កាចវត្ថុទាំងអស់ហ្នឹងមិនមានបៀនយើងទេបើសិនតែកាលណាយើងជាមនុស្សបរិបូរណ៍ដដែលជាអញ្ចឹងកបីសន្សំនៅដែលជាហើយដែលជានឹងទីនេះមានអីសន្សំក្រៅអំពីពុទ្ធបូជាពុទ្ធបូជាមានចាំបាច់ចាំយ៉ាងការបូជាដោយអមិសសបូជាការបូជាដោយបដិបត្តិបូជាប្តីតែតាមបូជាក្នុងចំណែកសិទ្ធនៃពុទ្ធរូបអាចារ្យឡើងនេះវាជាចំណែកមួយដែលជាគំរូរបស់ព្រះអរិយបុគ្គលមុនដែលព្រះអង្គបានសន្សំមកជាគំរូឲ្យយើងហើយកាលណាយើងមានបច្ចៈនៅក្នុងខ្លួនយើងដើរទៅលើផ្លូវពីរយ៉ាងទី1គឺផ្លូវជាអរិយវង្សបានន័យថាវង្សដែលមិនត្រាស់ដឹងក្នុងជាតិហ្នឹងអរិយវង្សហ្នឹងគឺវង្សដែលអ្នកមិនត្រូវត្រាស់ដឹងក្នុងជាតិហ្នឹងគឺនៅហ្នឹងដើរទៅលើផ្លូវរបស់អរិយវង្សហើយការសិក្សារៀនសូត្រការត្រោតត្រងនៅព្រះវិន័យឬការបដិបត្តិបូជាបែបព្រះអរិយវង្សគឺព្រះអង្គមានបារមីគ្រប់ទៀងនឹងបានសម្រេចមគ្គផលនៅក្នុងបច្ចុប្បន្នជាតិនឹងហៅថាអរិយវង្សអីមួយទៀតគឺអច្ឆរិយវង្សគឺវង្សដែលដើរលើផ្លូវប្រាថ្នាការត្រាស់ដឹងឬក៏ប្រាថ្នាតន់នៅព្រះដ៏មានទធិអង្គមុនអង្គក្រោយអង្គមុខទៅទៀតដែលអង្គនឹងត្រូវបានត្រាស់ដូចជាសព្វថ្ងៃដែលយើងទៀងថានឹងបានត្រាស់នៅព្រះអរិយមេត្រីអីចឹងទៅវាមាននៅខាងមុខនឹងបានត្រាស់ហើយមាននៅបរិស័ទដែលត្រៀមនឹងបានត្រាស់ជាអក្សាវៈជាមហាសាវៈជាអសិទ្ធិមហាសាវៈអីក្នុងសាសនាព្រះអង្គគឺអ្នកអង្គនឹងសន្សំបារមីនៅក្នុងអច្ឆរិយវង្សបារមីរបស់លោកប្រកបនៅអភិន្នាការឥឡូវលោកក
កើតមកក្នុងជាតិកំណើតនឹងអីចឹងទៅលោកសន្សំបារមីជាទានបារមីក្តីជាវិរិយបារមីក្តីជាមេត្តាបារមីនេះអភិនហាកើតឡើងក្នុងជាតិនោះនោះសម្រាប់លោកតែដោយសារអភិនហាកើតឡើងមានហើយទើបយើងហៅថាអច្ឆរិយៈវងដែលមានអច្ឆរិយៈភាពតាំងជាប់ក្នុងសត្វតាក្នុងដំណើររបស់លោកពីពុទ្ធសាសនាយើងព្រះអង្គកើតជាកំសៃសារពេជ្រញាណព្រះអង្គមានអច្ឆរិយៈវងច្រើនជាតិណាស់តិចជាតិណាស់តែឬដែលព្រះអង្គកើតជាកំណើតបបាស្រីវេសន្តរខ្វេះបញ្ញាខ្លួនឯងហើយបញ្ញាបែរជាភ្លឺឡើងវិញកើតជាស័កសោមបណ្ឌិតហកចូលព្រឹកភ្លឺហើយបែរជាភ្លឺនោះមិនក្តៅជាសវណ្ណសាមត្រូវព្រួយពឹសហើយបែរជាមិនស្លាប់ឡើងវិញជាពោលស័កផ្សេងផ្សេងទៀតដែលព្រះអង្គប្រកបដោយអច្ឆរិយភាពនោះដោយសារអាស្រ័យអ្វីទេដោយសារអាស្រ័យភាពអច្ឆរិយៈព្រោះព្រះអង្គជាពុទ្ធធម្មគោលជាពុទ្ធវងជាពុទ្ធពេជ្រព្រះក៏ជាវងអ្នកបណ្ណាការត្រាស់ដឹងអីចឹងទៅសំបីតែព្រះអនុពុទ្ធព្រះមហាសាវកក៏ព្រះអង្គមានអច្ឆរិយៈភាពក្នុងជាតិដែលព្រះអង្គសាងបារមីបណ្ណាការត្រាស់ដឹងនោះដែរអញ្ចឹងកាលណាយើងបរិបោកដោយបេចះគឺការសន្សំនៅពុទ្ធវងជាហ្នឹងយើងមិនមែនហើយតែយើងផ្លូវពីរយ៉ាងហ្នឹងឯងគឺផ្លូវជាអច្ឆរិយៈវងផ្លូវជាអរិយវងចាក់ទៅទុំរុយតាមវាលស្រែវាលស្រែហ្នឹងពេលក្មេងយើងខែវសាឃើញហើយស្រែដែលយើងកំពុងតែស្ទងទៅដកហ្នឹងវាមានកតុងរុយតាមសំណាបឯហោះទៅចាប់កតុងរុយហ្នឹងមកយកក្លារលុះរលុះផ្អងវាក្លាល្អិតញឹកឈាមរលុះបាលយកមកដោតគូតកតុងរុយហ្នឹងម្ដាយពូតកូនបាទកុំធ្វើបែបនឹងឡើយពើនោះជាអំពើបាបសាមណេរថាបើមិនឲ្យខ្ញុំដោតគូតកតុមរុយនឹងតើតើឲ្យខ្ញុំដោតគូតមកឯងអេបាបត្រង់នឹងតែញ៉ាំងឲ្យសាមណេរនឹងទួលពីរត់ត្រូវឲ្យគេដោតវិញនឹងដើមរលុះបុកទម្លុះពីខាងក្រោមរហូតដល់ខាងលើហីព្រះមានពេលអង្គពុទ្ធសាសនាព្រះអង្គក៏ទៅជួយអីមិនបានព្រះមហាមុខកលៀនបរមោដោយរិទ្ធបរមោដោយរិទ្ធនឹងគឺហោះហើរដើរលើអាកាសបានផែនដីមួយព្រះមហាមុខកលៀនអាចយកផែនដីដែលសត្វលោកកំពុងរស់នៅនឹងច្របាច់ឲ្យមូលឲ្យដូចជាស្លាបកាសៀតនៅនឹងមរៀមពហោះហើយនិមិត្តផែនដីថ្មីហើយរលាស់ផែនដីនឹងឲ្យកើតសារថ្មីហើយយកសត្វលោកបដាក់មានអំណាចដល់ក៏ប៉ុណ្ណឹងតែត្រូវឲ្យជន២500អ្នកកាត់ធ្វើពុតបានរហូតដល់ស្ទឹកសាច់ស្ទឹកឆ្អឹងមិនសល់តែប៉ុណ្ណឹងព្រោះអំណាចក៏បាក់ព្រះដើមរាភិបអត់មានទៅជួយអីបានអត់បៃតាព្រះអង្គគឺបៃតាក្មេងមិនមែនជាពុទ្ធិភេទដែលបកកើតទេជាបៃតាក្មេងបានត្រូវពធរនីស្រោកមកទៀតយើងថាអស់ហើយឪពុកក្មេងម្ដាយម្ដាយក្មេងឥឡូវដល់មកយើងរាប់ទៅជាឪពុកក្មេងរបស់ព្រះបរមពុទ្ធសាសនាកាលដែលមិនទាន់ចេញបុស្សបានប្រាជ្ញាប្រពន្ធទេត្រូវបទោនេះស្រុង
មានតែជួយអីបានអញ្ចឹងរឿងដែលព្រះអង្គជួយបានទេសត្វលោកតែគឺមានកម្មជារឿងរឿងទី3ដែលព្រះតាមានប្រភពព្រះអង្គមិនអាចជួយបានទេព្រោះមិនអាចឲ្យសត្វលោកបានឃើញធម៌ដូចជាព្រះតាមានប្រភពព្រះអង្គបានឃើញទេបើសត្វលោកនោះមិនប្រឹងប្រែងបប្រតិបត្តិដោយខ្លួនឯងឥឡូវមិនមែនថាព្រះតាមានប្រភពឧទាហរណ៍ថាព្រះអង្គគង់នៅមុខយើងរាល់គ្នាព្រះអង្គមិនអាចថាមានពុទ្ធដីកាមួយម៉ាត់ថាសូមឲ្យអ្នកទាំងអស់គ្នាយល់ធម៌នោះទេព្រះអង្គថាអញ្ចឹងឲ្យយើងយល់ធម៌បានទាំងអស់គ្នាអត់មានយើងឥឡូវទេព្រះអង្គពុទ្ធដំណើរទៅថាទេវតាមួយម៉ាត់ទៅថាព្រមមួយម៉ាត់ទៅថានរោមួយម៉ាត់ទៅថាទេវលោកមួយម៉ាត់មនុស្សសលោកមួយម៉ាត់ទៅយល់ធម៌សម្រាប់ព្រះនិព្វានអស់គ្រប់គ្នាណាតែព្រះអង្គមិនអាចធ្វើអញ្ចឹងបានទេបើសត្វលោកមិនបានប្រឹងប្រែងបប្រតិបត្តិខ្លួនឯងអញ្ចឹងរឿងដែលយើងគប្បីធ្វើគឺធម៌គប្បីបប្រតិបត្តិរៀបបាយសីតែរៀបបាយអត់សីហ្នឹងក៏មានដែរអាបាយបាយអត់សីអាបាយដែលយើងសែនចេញចប់ហ្នឹងក៏ដែរគាត់ថាយើងសង្កត់ថាយើងរៀបអតិចំពោះអ្នកណាចਿੰតាប្រកាន់គោចំហនឹងណាលោកបើថាលោកបើលោកថាខ្ញុំរៀបអតិចំពោះអង្គបារមីបរមត្តគ្រប់អង្គតែបារមីគ្រប់អង្គអ្នកណាដែលមានរិទ្ធមិនថាខ្មោចមិនថាព្រៃមិនថាបីសាយទទួលបានទាំងអស់តែបើលោកថាខ្ញុំរៀបចំពោះទេវតាមានតែដែលតាមថែរក្សាខ្ញុំអាហ្នឹងអតិចំពោះតែគាត់មួយទេហើយខ្ញុំរៀបអតិចំពោះណែទេវតាដែលមានរិទ្ធធំធំហើយជាបុគ្គលសមត្ថភាពហ្នឹងដល់ទេវតាសមត្ថភាពទៅអបថាយើងរៀបតើចំពោះថ្វាយអង្គបារមីម្ចាស់ទឹកម្ចាស់ដីម្ចាស់ទឹកម្ចាស់ដីខ្លះបីសាចតាហ្នឹងហើយអញ្ចឹងបានទាំងអស់ហើយអញ្ចឹងមកគោលដល់យើងតើយើងរៀបអតិចំពោះនរណាតើបើយើងរៀបអតិចំពោះពុទ្ធបូជាបាយស្អីនោះបានជាពុទ្ធបូជាទៀតផ្ទះខ្លះអញ្ជើញអមនុស្សកាចទៅនៅមិនដឹងខ្លួនព្រោះដោយសារតែគេប្រើពាក្យខុសអញ្ចឹងទេវតាវាមានសេចក្តីស្លូតសេចក្តីកាយៈទេវតានិកទេវតាទេវតាកទេវតាកំធុកទេវតាកំភွန်កទេវតាអសរកទេវតាបិសាចកទេវតាហើយសូមជួយកែតម្រូវលោកអាចារ្យតិចតែទៅឲ្យលោកពាក្យមួយចេញនឹងព្រះអមរតយើងអមរតយើងនឹងវាមកពាក្យថាអមតយើងអមតយើងនឹងមិនបានចាស់ចាស់ចូលចិត្តជាអមតយើងព្រោះពួកអ្នកគេត្រឹមត្រូវយើងជួយម្ដងមកណាតែមកពួកទាលីអាវាសែនឹងក៏មកដែរមកដែរអ្នកត្រឹមត្រឹមជួយគេជួយឯងស្រួលបួននឹងងាយមកទេតែតើអ្នកត្រឹមត្រូវនឹងតើដែលយើងដែរឃើញតើមិនហៅមកដែរនោះមិនហៅមកដែរចាំបានចេះតាប្រយ័ត្នពាក្យប្រយ័ត្នសម្ដីផ្ទះខ្លះអញ្ជើញអមនុស្សកាចទៅនៅមិនដឹងខ្លួនដែលខ្លួនដោយសារតែយើងប្រើពាក្យខុសអញ្ចឹងទៅប្រើពាក្យខុសចាំបានរឿងអមនុស្សនោះដែលខ្ញុំកណ្ដាលថ្មចែកបានប្រាប់អញ្ចឹងថាទេវតាមាន8សញ្ជាតិអមនុស្សដែលជាភូតទាំងអស់នោះសឹកតែកំណើតទេវតាទេគ្រាន់តែថាទេវតាវាមានសញ្ជាតិស្លូតសញ្ជាតិកាយតែ
យកទេវតាអ្នកទេវតាទេវតាកទេវតាកំធុកទេវតាកំភွန်កទេវតាអសរកទេវតាបិសាចកទេវតាក្រណតាដោយសារតែកាចគេហៅបិសាចដោយសារតែបកែមុនអង្គគៀថាចាស់មិនគេហៅថាយកចឹងទៅដោយសារតែបកែមើលថែទ្រព្យសម្បត្តិមាសប្រាក់បានគេហៅកំភွန်ហ្នឹងទៅដោយសារតែសម្លាញ់ខ្លឹមក្អូបកាពីដោបានគេហៅកំធុកហ្នឹងទៅអ្នកណារសាសិលពេញចិត្តទៅនឹងសពបរោះគេហៅទេវតាអញ្ចឹងគឺយើងបណ្ឌិតមើលពាក្យហើយសូមជួយកែតម្រូវលោកអាចារ្យបន្តិចដែរទៅឲ្យលោកពាក្យមួយចេញនឹងព្រះអមរតយោអមរតយោនឹងវាមកពាក្យថាអមតយោនេះអមតយោនឹងមិនបានចាស់ចាស់ចូលចិត្តជាអមតយោព្រោះពួកបីសាយប្រភេទនឹងចូលចិត្តផឹកស្រាច្រើននៅក្នុងទឹកទឹកណាដែលគេមានជើងកកគេហៅទឹកនឹងមានពួកអមតយោនៅអញ្ចឹងហើយពួកនឹងខ្លះគេហៅអរៈអញ្ចឹងតែចូលចិត្តផឹកស្រាណាបើមានសណ្ដានឆានពេនស្រាទៅណាទៅទៅនោះមនុស្សទាំងឡាយមើលឃើញទឹកដូចផ្ដុំគ្នាដំណឹងមានរឿងអ្នកកាប់ឈើនៅព្រៃអាត្មាចេះតែនេះមិនគួរនិយាយទេណាតែនិយាយទៅចាស់បញ្ចូលនិយាយហើយនៅព្រៃពីដើមមកហ្នឹងតើកាលណាលឺគេអាចឈើងងងងមើលតើលំក្រាំងហ្នឹងបន្តិចមកដល់ហើយពោកូនពោចៅមកព្រះអង្គអើយសូមជួយរកកន្លែងឲ្យខ្ញុំនៅផងអាត្មាចេះសួរថាចុះមិនបានទេបបិននឹងដែរតើឲ្យគេកាប់ដើមឈើបានដឹងគេថាម៉េចដែរគេប្រាប់ថាបានតែដឹងមុននឹងអាឈើអ្នកអាឈើនឹងសែនព្រេនជឿថាធំធំសែនព្រេនទៅសែនស្រាជួយស្រាសស្រាអីដល់អញ្ចឹងពួកអបមត្តយើងឃើញតែប៉ុណ្្នឹងរួមទៅដល់មកហើយតែរួមទៅគល់ឈើហ្នឹងហើយគ្នាម្នាក់ឯងទៅទប់ទល់មិនឈ្នះពួកនោះទៅរួមផឹករួមស៊ីនោះអាលំក្រាំងទៅដើមឈើហ្នឹងហើយតែនោះមិនចាប់សក្តីទៅហ្នឹងហើយដើមឈើក្នុងព្រៃអាយុចាប់ពី9ឆ្នាំទៅអាមនុស្សនៅទាំងអស់តែដល់សប្តាហ៍ឯងដើមឈើបន្តិចអាមនុស្សវាច្រើនមិនសូវជាមានកន្លែងនៅមកសួរថាចេះបើអស់កន្លែងហ្នឹងទៅនៅណាទៅថាទៅនៅតាមផ្លូវជាតិទៅដល់ដល់ពួកស្លូតទៅគេចេះទៅរកកន្លែងនេះកន្លែងនោះនៅទៅដល់ពួកកាយទៅនៅទៅណានៅតាមផ្លូវជាតិនៅនៅហ្នឹងតែសបោសឈាមបរិភោគណាបុកគ្នាអីចឹងទៅរូមទៅទៅណាហ្នឹងបានទេមិនមែនតែមនុស្សយើងវឹកវរទេអមនុស្សក៏វឹកវរដែរបើកាលណាមនុស្សបាត់បង់គុណធម៌ចឹងបានយើងប្រយ័ត្នហើយការប្រយ័ត្នប្រយ័ត្នគឺកុំអាងថាកេះតែអំបោះតែខ្សែអស់ក្នុងប្រកែការពារពួកអមនុស្សនឹងបានអត់ទៅរួចទេលោក
អមនុស្សដែលគេហៅថាពួកយក្សហ្នឹងគឺពួកដែលបកកែដោយមុនអគមគាថាចឹងពួកហ្នឹងខ្សែចកេះខ្សែកថាល្មមល្មមដែលគេដែលគេមានហ្នឹងគឺមានមកមានមកដោយនេះហ្នឹងដែលរឹកដែលយើងចេះពីគេមកហ្នឹងគ្រូមកពីដើមរៀនពីអមនុស្សមកវិញហ្នឹងអញ្ចឹងរៀនពីអមនុស្សមកវិញហើយទៅយកគេថានឹងទៅប្រក្រាបបានទៅពួកមួយចំនួនទេពួកមួយចំនួនខ្លះប្រក្រាបគេមិនបានទេគេមិនខ្លាចទេគេចេះប្រកែកជាងយើងទៅទៀតណាចេះជាងយើងទៅទៀតអញ្ចឹងអ្វីទៅដែលអាចការពារយើងបាននោះគឺគុណនៃព្រះរតនត្រ័យតែគុណព្រះរតនត្រ័យហ្នឹងស្វ័យត្បិតថាពួកអមនុស្សខ្លះមិនខ្លាចអញ្ចឹងឆ្ងល់ព្រះអង្គនិយាយអញ្ចឹងទៅឆ្ងល់ថាអមិនបានពួកអស់ហ្នឹងព្រះអង្គថាគុណព្រះរតនត្រ័យតែពួកហ្នឹងមិនខ្លាចគុណព្រះរតនត្រ័យថាពួកមជ្ឈាទិដ្ឋិមិនចេះខ្លាចគុណព្រះរតនត្រ័យទេតែអមនុស្សនោះខ្លាចព្រោះដោយសារថាគុណនៃព្រះរតនត្រ័យនេះត្រូវបានទេវតាសក្ដិធំធំគោរពដល់ណាទេវតាសក្ដិធំធំគោរពពួកអមនុស្សដែលជាមច្ឆន្ទតិនោះខ្លាចអញ្ញារបស់ទេវតាដែលមានសក្ដិធំអញ្ចឹងហើយមិនហ៊ានបៀតបៀនអ្នកដែលមានគុណព្រះរតនត្រ័យជាទីពឹងទេបានឲ្យសូមឲ្យយើងយកគុណព្រះរតនត្រ័យជាទីពឹងហើយដូចទឹកមុនស្អីស្អីនឹងក៏ដោយបើគ្រាន់តែយើងរលឹកចំពោះគុណនៃព្រះរតនត្រ័យទៅឬប្រកែបាត់ទៅហើយមិនបាច់ចាំទៅរកអ្នកណាមកស្ដោះមកផ្លុំអីទេអញ្ចឹងទៅដែលឥឡូវទីកន្លែងនេះម៉ោងនេះវេលានេះទេវតាសក្ដិធំធំបានជើញមកហើយទេវតាទាំងឡាយជាសមាធិក៏បានជើញមកហើយសូមឲ្យយើងទាំងអស់គ្នាគ្រាន់តែតាំងចិត្តរលឹកចំពោះគុណនៃព្រះរតនត្រ័យទៅហើយមានសេចក្តីប្រាថ្នាទៅសូមឲ្យវត្ថុទាំងឡាយនេះកើតជាវត្ថុសិរីមង្គលឡើងមិនបាច់ចាំមកដល់ក្បែរព្រះអង្គក៏បានដែរនឹងប៉ុណ្្នឹងទៅបាននៅរតនត្រ័យជាទីពឹងជាទីរលឹកឲ្យមែនតែនទៅយើងទាំងឡាយនឹងបាននៅសិរីសួស្តីជាផុតពីភ័យទាំងឡាយដែលកើតឡើងពីព្រះរាជាកើតផងពីមនុស្សកាចផងពីអមនុស្សកាចផងពីយក្សកាចផងពីភ្លើងកាចពីទឹកកាចពីខ្យល់កាចពីអ្នកខត្តរិទ្ធកាចអំពីរោគរាតត្បាតកាចទាំងឡាយផងមានប៉ុណ្្នឹងតែចុះសូមបដាស្ទិឋានដល់វត្ថុស័ក្តិសិទ្ធិទាំងឡាយក្នុងលោកជាពិសេសទេវតារសាលោកគឺលោកកបាលពីតលោកកបាលគឺអ្នករសាលោកនឹងដល់អបាយដល់ពិសេសសូមព្រះអង្គដែលមានរិទ្ធទាំងអស់នោះពិនិត្យមើលថាយើងទាំងឡាយនេះបានមកសន្សំនៅបឹងកសលហើយគុណអ្នកណាមិនដឹងតែសំខាន់យើងចេះស្វាចំពោះគុណនៃព្រះត្រៃរតន៍អានិសង្ឃអ្វីមិនដឹងតែអានិសង្ឃពេលនេះយើងបានមកកសាងស្ពានដែលអានិភាពនេះសូមទេវតាទាំងឡាយអនុមោទនាបុណ្យនេះផងរសារព្រះមហាក្សត្រផងរសារយើងទាំងឡាយផងរសារញាតិទាំងឡាយផងរសារព្រះពុទ្ធសាសនាដល់បាយដល់ពិសេសផងលោកទាំងឡាយគិតនៅពោណាសម្បត្តិណាសូមបានសម្បត្តិពោនោះសម្បត្តិនោះព្រះតិតដែលមានដេចះមានពលិនិពន្ធនេះយ៉ាងប្រតិទិយព្រះស្វាងឡើងមានដេចះយ៉ាងណាសូមយើងគ្រប់គ្នាមានដេចះយ៉ាងហ្នឹងប្រចាំទាំងឡាយថ្ងៃ15កើតពេញបរមីតែមានសេរីរុងរឿងយ៉ាងណាសូមយើងទាំងឡាយមានសេរីរុងរឿងយ៉ាងហ្នឹងចន្ទោបណ្ណរសោយថាដោយព្រះចន្ទក្នុងថ្ងៃ15កើតមិនទៅចូលទេរសោថាមុសោត
ដែលកៅមនីមានរស្មីដ៏រុងរឿងជាកាយពិសេសអាចញ៉ាំងរាល់សេចក្តីប្រាថ្នារបស់ម្ចាស់ទានក៏ដូចជាលោកទាំងឡាយហើយបានសម្រេចដូចប្រាថ្នាទាំងអស់សូមអរគុណនិងអរគុណភាវេនកិតំតរាយោសទ្ធមាលោកភាវបាលតាជរិយមិឆេនបញ្ចរេតេដែលអានុភាពនេះសូមទេវតាទាំងឡាយអនុមោទនានិងបុណ្យណាដែលខ្ញុំបានធ្វើឲ្យសម្បទាទេវតាទាំងឡាយនៅលើភ្នំព្រះសមេរវេសសង្ឃតជាមាសដល់ប្រសើរនេះទាំងឡាយនៅតាមទីស្រែចំការព្រៃញាតស្បាតាមទីវាលនិងឯដល់អាកាសក្តីទេវតាទាំងឡាយនៅតាមផែនដីក្តីនៅនឹងដើមឈើក្តីព្រៃព្រឹក្សាញាតស្បាតនៅតាមអាកាសក្តីសូមអនុមោទនានៅបុណ្យជារបស់ខ្ញុំហើយទៅប្រទេសទេសឋាននៅវត្ថុទាំងឡាយណាដែលលោកប្រាថ្នានៅវត្ថុនោះដើម្បីប្រយោជន៍ណានោះសូមឲ្យបានសម្រេចយេធ្វាមានរង្សវាអនង្ចៈតោសច្ចំសព្វងរាសង្យេនវង្សយេនរិយសភាតមហង្ការតយោពុទ្ធាអត្តវិសតិនិយកាសព្វេបតិតិតាមៃហង្មតកេតេមនិសរាសរេបតិតិតាមៃហង្ពុទ្ធោធម្មោតវលោចនេសំខោបតិតិតាមៃហង្អរេសភតនាករោអត្តយេមេអនុរុទ្ធោសរិបតោចតកនេកោដញ្ញោបតិភាកស្មងសរិយោវពភង្ករោនិសន្នោសរិសម្បន្នោសោតិតោមនុពកវោកុមារកសបោធេរោមហេសីចតវតកោសោមៃហង្វតនេនិច្ចំបតិដ្ឋាសិកនាករោបណ្ណោអង្គុលិមាលជាឧបលិនន្ទសេវលីថេរាបញ្ចអមេជាតានលីតេចលកម្មសេសាសីតិមហាថេរាជិតវន្តោជាណរសាចលន្តាសីលតេជាណអង្គមង្កេសសន្តិតារតនង្គរតោអាសេតៈកណេមេតសុទ្ធកម្មតជាកម្មបញ្ញតោអាសវិមេអង្គុលិមាលកង្គខន្ធមោរបរតញ្ចអាដានតយៈសុទ្ធកង្គអកាសេឆតនង្គអាសេសេសាបាការលង្កតាជានានាវរសង្យុត្តាសត្តបាការលង្កតាវេតពេតាទិសានជាតាពីហេរញ្ឆតបតវីអសេសាវិនិយំយំតុអនន្តជីនតេជសាវាសតោមេសកិច្ចេញសទាសំពុទ្ធបัญចរេចេនបัญចរមជ្ឈមហេវិហារំតាំងមហតលេសទាបាលេចមង្សតទេទេមហាពុរិសាសភាអេចេវមន្តោសកតោសរៈខោជីនានុភាវេចិត្តបតវោធម្មនានុភាវេនចិតារិសង្ឃោសង្ឃានុភាវេនចិតំតរាយោសទ្ធមាលុភាវបាលតាជរិយមិឆេនបញ្ចរេតេដែលអានុភាពនេះសូមទេវតាទាំងឡាយអនុមោទនានិងបុណ្យណាដែលខ្ញុំបានធ្វើឲ្យសម្បទាទេវតាទាំងឡាយនៅលើភ្នំព្រះសមេរុរះសុសង្ឃតជាមាសដល់ប្រសើរនេះទាំងឡាយនៅតាមទីស្រែចំការព្រៃញាតស្បាតតាមទីវាលនិងឯដល់អាកាសក្តីទេវតាទាំងឡាយនៅតាមផែនដីក្តីនៅនឹងដើមឈើក្តីព្រៃព្រឹក្សាញាតស្បាតនៅតាមអាកាសក្តីសូមអនុមោទនានៅបុណ្យជារបស់ខ្ញុំហើយទៅប្រទេសទេសឋាននៅវត្ថុទាំងឡាយណាដែលលោកប្រាថ្នានៅវត្ថុនោះដើម្បីប្រយោជន៍ណានោះសូមឲ្យបានសម្រេចប្រយោជន៍ណាដែលមិនពាក់ព័ន្ធដល់រឿងដែលខុសនឹងច្បាប់រដ្ឋនិងច្បាប់សាសនាប្រយោជន៍ឯណាដែលមិនក្តៅកាហាយដល់អ្នកដទៃប្រយោជន៍នោះសូមឲ្យបានសម្រេចគ្រប់សារពើទាំងអស់តាំងពីទីនេះផែនដីក្នុងបរិវេណនេះដោយ300ម៉ែត្រវុនជ្រុងទីខ្ញុំបកណាងអង្គុយនេះទៅបរិវេណនេះក៏សូមឲ្យបាននៅសេរីសួស្តីទាំងអស់លោកណាប្រាថ្នាយ៉ាងណាសូមឲ្យបានសម្រេចយ៉ាងនោះដោយអានុភាពនៃព្រះអាទិត្យទាំងឡាយដែលមានពណ៌ដូចជាពណ៌នេះមាសត
តែញ៉ាំងប្រតិទីទាំងឡាយព្រីស្វាងឡើយបានរះហើយក៏នឹងអស់ស្ដំគប់ទៅវិញក្នុងថ្ងៃនេះប្រចាំទាំងឡាយក្នុងថ្ងៃ15កើតមិនមាននៅពពកនឹងអាប់បាំងយ៉ាងណាតែមានសេរីសួស្តីតាមនទីទេហើយអង្គុយទៅក៏ដាស់ស្ទើខាងខ្លួនលោកទៅខ្ញុំក៏ណាខ្ញុំនឹងចាំជួបលោកទាំងអស់គ្នាណាតែមានពេលត្រឹមតែម៉ោង11ទេហើយខំក្រោកពីព្រឹកមកជួបអស់លោកដែរតែជួបមិនអស់គ្នាត្រូវចេញទៅកម្មវិធីគេហើយដែលកំណត់ម៉ោងកំណត់ពេលវេលារួចហើយអញ្ចឹងមិនចោលអស់លោកទាំងអស់គ្នាទេលោកទាំងអស់គ្នានៅទីនេះទោះមិនបានឃើញមុខផ្ទាល់ក្តីក៏សូមឲ្យបាននៅអំណាចណាដែលលោកប្រាថ្នាចុះអញ្ចឹងសូមឲ្យលោកទាំងឡាយអង្គុយហើយប្រដស្ទើឋានក្នុងចិត្តមកផ្លែទៅចុះអញ្ចឹងសូមអញ្ជើញអង្គុយហើយបិទភ្នែកដើម្បីប្រដស្ទើឋានប្រាថ្នានៅអ្វីដែលគ្រួចង់បាននោះឲ្យវត្ថុទាំងអស់នោះបានសម្រេចដល់លោកទាំងឡាយប្រយោទេវមនុស្សសានាំងប្រយោព្រំមាននមត្តមោប្រយោនិកសតណ្ណានាំងប្រិនព្រិយំនមាមនិហੰដែលអានុភាពនេះទេវតាផងនិកផងព្រំផងទេវតាទាំងឡាយនៅឯដល់អាកាសក្តីនៅផែនដីក្តីដែលមានសេរីដល់ឧត្តមសូមអនុមោទនានៅបុណ្យដែលជារបស់ខ្ញុំហើយសូមជួយថែរក្សាលោកទាំងឡាយឲ្យបាននៅសេរីសួស្តីនិងដេចះតាំងពេលនេះតទៅទឹកប្រិតដែលលោកគិតថាជាទឹកមុននោះសូមឲ្យបានសម្រេចជាទឹកប្រិតខ្សែណាដែលលោកគិតថាជាខ្សែមុននោះសូមឲ្យបានជាខ្សែប្រិតវត្ថុលៀបគ្រឿងលៀបគ្រឿងបាញ់ទាំងឡាយសូមឲ្យកើតជាវត្ថុដែលបានអភិសេកហើយនៅប្រិតឯណាដែលយើងទាំងឡាយបានស្វាគមន៍ជាបុគ្គលទាំងឡាយតែងប្រាថ្នានៅយុសផងនៅសម្បត្តិផងនៅសេរីផងយើងទាំងឡាយសូមស្វាគមន៍ជានៅមុននោះថាបញ្ញាលៀបធាំងមហាតេជាំងវណ្ណខេតេមហាយាសង្សប្បសតិតាំងតាំងសនំទៅអសេសតោអតបរេតាំងជាតាំងប្រិតត្រំតាំបណមហេបុគ្គលទាំងឡាយណាដែលចាញ់ហើយសូមមានជ័យជំនះឡើងវិញទាំងមនុស្សទាំងទេវតាថាជាយ៉ាងទេវមនុស្សសានាំងជាយោហន្តោបរាជតោមិរសេនាភិកន្តាសមន្តាទ្វាទសយោជនីខន្តីមេតាវិធំសេដ្ឋវានិចកុមារពវេពវេសង្សរន្តោទេពចៈខុងវិសោតយិបរិយាបណ្ណាទិសោតាណានហេតាយចៈសុខាយចៈពុទ្ធតេចំវិសោទេទ្វាប្រិតតំតំបណមហេដែលអានុភាពនេះជ័យជំនះផងទ្រពផងលៀបផងចូលកើតមានដល់លោកទាំងឡាយថានមោមេសពតិវានាំងសរិយញ្ចប្រមុចតសសីភពមោចតិវានាំងវត្ថុលៀបទាំងពវិសតិជីវោសុគរោចមហាលៀបទាំងសូរោរិហុកេតុចមហាលៀបទាំងសពបៃយងវនេសន្តិសពតុខំវនេសន្តិលក្ខណាហង្វន្តិមិសពតិសពេទេវាមង្តាលយន្តុជាយាសនាកតាពុទ្ធិកើតជាប្រយោជន៍ឲ្យឃើញអត់មានណែយើងទៅអង្គុយសរសើរគេហើយយើងខ្លួនឯងបានសេចក្តីសុខឬក៏បានណែយុសសេរីក៏អត់ទេយើងទៅអង្គុយនិន្ទាគេវាលើខ្លួនឯងខ្ពស់ក៏អត់ដែរឬអត់មានទេឬទាំងអស់ក៏ខាត់លើការសាងខ្លួនឯងលោកទាំងឡាយធ្វើដំណើរខ្លួនឯងមកដល់ហ្នឹងលោកទាំងឡាយដល់ហ្នឹងហើយ
ហើយលោកទាំងឡាយនៅបាត់ដំបងលោកទាំងឡាយនៅបាត់ដំបងហើយវាអត់មកពាក់ព័ន្ធគ្នាទេអញ្ចឹងកិច្ចការងារទាំងអស់វាអាស្រ័យលើការសន្សំខ្លួនឯងអញ្ចឹងហើយដើម្បីបានសម្រេចនៅគោលឯណាដូចជាទឹកដៅរបស់យើងយើងក៏បីសន្សំខ្លួនឯងប្រឹងខ្លួនឯងទៅហើយអ្វីដែលវានាំមកទៅភាពបែកបាក់ហើយរួមគ្នាទេយើងស្ងប់ប្រងប់អស់ទៅព្រោះថាការដែលវេទញាចុះឡើងក៏ការឡើងពីសេចក្តីមិនសប្បាយចិត្តថ្នាក់ក្នុងអន់ចិត្តអីចឹងទៅអានឹងវាជាទុសមូលចិត្តតរៀងខ្លួននឹងឯងព្រោះធម្មតាវាមិនដែលមានអ្នកណាដែលមិនមានអកុសលចិត្តកើតឡើងក្នុងនោះហើយមានសេចក្តីចិនឆ្អន់អីទេអាសេចក្តីចិនឆ្អន់ក៏កើតឡើងព្រោះសេចក្តីអ៊ីចាកើតឡើងព្រោះកម្មពេញចិត្តដល់ទៅធ្វើបែបនេះបែបនោះទៅអាកម្មពេញចិត្តថ្នាក់ក្នុងគួចចិត្តគ្នានេះអីវាកើតឡើងពីអកុសលមូលចិត្តនឹងឯងនឹងកុសលពីតកុសលកើតឡើងកណកុសលចិត្តមានហើយទោះការទូមាននោះក៏ទូមានប្រកបដោយបញ្ញាដែរប្រកបដោយបញ្ញាប្រកបដោយមេត្តានេះជាពាក្យដែលយើងទូមានព្រៀងប្រដៅវាទៅវិញទៅមកឯពាក្យណាដែលយើងមិនសំបីនឹងគ្នាវាជាពាក្យដែលកើតឡើងពីអកុសលមូលចិត្តអានឹងរសសាស្ត្រគឺអកុសលចិត្តចាំមនុស្សក៏បីយើងពង្រួមគ្នាឡើងសាមគ្គីគ្នាឡើងមាននៅព្រំវិហារធម៌វេកវាមានសង្កាធម៌វេកមានគ្នាដែរព្រោះថាស្មែយើងវាមានអញ្ចឹងវាស្មាបានលើកឡើងខាងដើមថាវាមាននិយមនិយមទាំង3ហ្នឹងគឺយើងមិនអាចទៅលុបបំបាត់និយមមួយណាទេព្រោះការដែលលុបបំបាត់មកខាងទៅវាធ្វើឲ្យបរិស័ទបែកពួកកាលណាបរិស័ទបែកពួកមនុស្សតិចពួកច្រើនអានេះមិនមែនជារឿងចម្រើនទេជារឿងដែលកំពុងតែបែកបាក់គ្នាហើយសោកឃើញថាវាអត់មានសាមគ្គីភាពគ្នាទេអញ្ចឹងបើយើងបង្រួមពួកទាំងអស់ឲ្យនៅក្រោមដំបូលតែមួយដែលយើងយកគោលការណ៍3ពីរសនិយមទាំង3របស់ខេមរៈសច្ចៈជាតិយើងគឺខេមរៈនិយមព្រាហ្មណ៍និយមពុទ្ធសាសនានិយមទាំង3ហ្នឹងយើងមកបញ្ចូលគ្នាមកធ្វើឲ្យយើងគ្រប់គ្រងមនុស្សឲ្យនៅក្នុងដំបូលនៃសាមគ្គីភាពតែមួយហើយបើកាន់តែយើងកំបែកនិយមទាំង3នេះឲ្យដាច់ពីគ្នាប៉ັດសាលាទាំងដើមអាហ្នឹងវាធ្វើឲ្យយើងបែកបាក់ហើយចំណេញតែធ្លាក់ចុះខ្សោយយើងមិនគួរទៅចិនឆ្អន់អីទេវាតែរឿងទៀនធុករឿងអីហ្នឹងយើងខ្ញុំកណ្ដាលខ្ញុំដឹកមកច្រើនដល់ដដែលហើយថាវាក៏អត់មានទៅចម្រៃឬក៏ហិនហោអីទេបើសិនតែយើងលើកទោសអស់ដំណើរទៀនធុះនឹងជារបស់មានវិញ្ញាណទេយើងចង់ផ្ិចក៏ធុះនឹងថ្វល់មិនចង់ផ្ិចក៏ធុះមិនបានឈឺឆ្អែលយើងដែរគាត់ថាបើយើងគិតថាអើធុះទៀននេះវាគាត់តែជាគ្រឿងតំណាងហើយយើងយកមកបង្កើតវាទៅប្រឹងប្រែងសិក្សាស្រាវជ្រាវអភិវឌ្ឍអាធុះនឹងឲ្យវាទៅធុះល្អមានគុណភាពទៅអុចទៅមិនប៉ះពាល់សុខភាពអីចឹងទៅទៀនល្អអីចឹងទៅអានឹងវាចម្រើនផ្នែកសេដ្ឋកិច្ចប្រទេសជាតិវិញផងហើយយើងត្រូវបន្តការរក្សាឲ្យបាននៅប្រពៃណីហ្នឹងឯងតែដើម្បីកុំឲ្យវាបាត់បង់ទៅដោយការតែយើង
មិនយល់នៅអ្វីដែលជាផ្នែកគំនិតរបស់បុរាណដែលធម្មតាអ្នកប្រាជ្ញបុរាណលោកមិនល្ងំទេលោកសត្វជាជនមានប្រាជ្ញាមានកតិបណ្ឌិតវែងឆ្ងាយជាងយើងយើងទាំងអស់គ្នាគ្រប់រូបនេះបច្ចុប្បន្ននេះមិនមានអ្នកណាត់គំនិតឯណាវែងឆ្ងាយជាងបុរាណទេយើងគិតមើលផ្លូវឆ្នោតបុរាណធ្វើ100ម៉ែត្រទៅទឹង100ម៉ែត្រសម័យមហានគរធ្វើអង្គរវត្តមួយចំណាយពេល30ជាងឆ្នាំនេះថ្មរាប់រយលានតោនណាត់គំនិតគាត់ឆ្ងាយណាស់វែងណាស់ហើយយើងសក្តិវិញមិនមានផ្នែកគំនិតអីវែងឆ្ងាយដូចគាត់ទេធ្វើលំអលបស្លាបានតែតាំងតៃឆ្នាំ3 4 5ឆ្នាំវាយបន្តិចចោលបោះចោលធ្វើថ្មីវាអត់មានផ្នែកគំនិតណាវែងឆ្ងាយជាងគាត់ទេអញ្ចឹងហើយយើងអ្វីដែលគាត់គិតមកគាត់រសាទឹកមកគាត់ចងត្រង់ទុកមកឲ្យនេះគឺស្ថិតនៅក្នុងការគិតរបស់គាត់ត្រង់ត្រូវល្អណាស់ឆ្លងកាត់ការគិតការពិចារណារបស់ពួកគាត់ហើយឲ្យយើងយកមកអនុវត្តតាមទៅបាននៅសេចក្តីសុខបាននូវភាពរីចម្រើនសុខដំរមណីយកម្មផ្នែកសាសនាទៅលានទៅលោកប្របីនេះនិងប្រជាជាតិផងអានេះអញ្ចឹងរីកណាយើងបើកបាក់គ្នាទៅហើយហួរទំនឿដូនតាអ្វីវិលសក់បែបយ៉ាងទាំងអស់ហ្នឹងទៅវាអត់មានអ្នកណាកុសលអ្នកណាមិនកុសលទេតើការឈ្លោះគ្នាហើយមនុស្សពីរអ្នកឈ្លោះគ្នាហើយវាអត់មានអ្នកណាថាឈ្លោះឯងខាងទីទេពីតែខាងទីវាតើកុំឈ្លោះហើយមនុស្សពីរអ្នកទុយទៅមុខគ្នាណាស់នៅឈ្លោះគ្នាហើយសើថាខ្លួនឯងជាបុគ្គលអត់ធន់នឹងឈ្លោះខាងទីអានេះវាអត់ត្រឹមត្រូវទេអញ្ចឹងហើយខ្ញុំកណាខ្ញុំមិនមែនជាបុគ្គលអីមានទស្សៈមួយចិត្តតែឈ្លោះគ្នាការឈ្លោះគ្នានោះមិនមែនពងឋានតៃទេឡើយពងអត់ជាសត្រូវសត្វរាជសីកាលណាស្លាប់ទៅមិនមានសត្វឯណាហ៊ានមកស៊ីសាក់សពសត្វរាជសីទេក្រៅតែពីដង្កូវក្នុងខ្លួនដែលកើតចេញពីសាក់សពផងរាជសីយ៉ាងណាមិញសាសនានេះមិនមែនបុគ្គលឯណាមករំលងរំលាយបានឲ្យក្រៅតែពីបរិស័ទក្នុងសាសនាអញ្ចឹងយើងរងថ្ងៃដូចជាវឹកមកពីអញ្ចឹងណាកាលណាយើងសិក្សារៀនសូត្របប្រតិបត្តិត្រូវទៅយើងជាចំណែកមួយក្នុងការជួយឲ្យសាសនាហ្នឹងមានភាពស្ថេរយូរវែងគង់វង្សហើយតែកាលណាយើងធ្វើខ្លួនឲ្យខុសទៅយើងជាចំណែកមួយក្នុងការរំលាយរំលងនៃប្រពុទ្ធសាសនាអញ្ចឹងយើងគាត់បីជួយយ៉ាងម៉េចគឺជួយសិក្សារៀនសូត្រយកចំណេះដឹងមកឲ្យទៅខ្លួនឯងវិញគឺដើម្បីញ៉ាំងសទ្ធាអ្នកដែលមិនទាន់ជ្រះថ្លាក្នុងសាសនានេះឲ្យជ្រះថ្លានិងញ៉ាំងអ្នកដែលជ្រះថ្លាឲ្យរឹងរឹកទៅជ្រះថ្លាខ្ញុំបកណាខ្ញុំមិនដែលពោលប្រកាសថាខ្ញុំកណាខ្ញុំដើរទុកដង13 14ឆ្នាំអីទេពាក្យនេះគឺកើតឡើងចេញពីវិជាពុទ្ធបរិស័ទអ្នកថាតគ្នាទេតែពាក្យពិតខ្ញុំកណាខ្ញុំថាខ្ញុំកណាខ្ញុំនៅព្រៃជាង10ឆ្នាំព្រោះតាំងតែខ្ញុំកណាខ្ញុំបួសមកឧបជាខ្ញុំកណាខ្ញុំក៏ជាអ្នកនៅក្នុងព្រៃដែរខ្ញុំកណាខ្ញុំស្គាល់ជីវភាពរស់នៅក្នុងព្រៃព្រោះអាស្រ័យតែខ្ញុំកណាខ្ញុំជាអ្នកបួសហើយរស់នៅក្នុងព្រៃ
ចុះខ្ញុំកណាខ្ញុំនៅក្នុងព្រៃយកអ្វីជាទីអាងខ្ញុំកណាខ្ញុំនៅក្នុងព្រៃយកការគោរពជាទីអាងចុះខ្ញុំកណាខ្ញុំគោរពចំពោះអ្វីទៅខ្ញុំកណាខ្ញុំគោរពចំពោះព្រះត្រៃរតនៈមានព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាប្រធានចុះក្នុងព្រៃមានព្រះពុទ្ធព្រះធម៌ព្រះសង្ឃទេព្រះពុទ្ធព្រះធម៌ព្រះសង្ឃមិនបាននៅក្នុងវត្តទេក៏មិនបានទៅផ្ញើខ្លួននឹងបុគ្គលណាដែរព្រះដំណាងប្រភពព្រះអង្គត្រាស់ដឹងក្នុងលោកធម្មជាតិជាព្រះពុទ្ធតម្កល់ក្នុងលោកនេះទាំងមូលក្នុងចក្រវាលនេះទាំងមូលគ្រាន់តែយើងមានសេចក្តីគោរពបប្រតិបត្តិនិងបូជាទៅពុទ្ធគុណធម្មគុណនៅគ្រប់ទីកន្លែងចុះបើនៅក្នុងព្រៃគោរពពុទ្ធគុណធម្មគុណចុះរាប់អានជាមួយអ្នកណារាប់អានជាមួយស្វាឬថាមិនត្រឹមត្រូវយ៉ាងនោះទេខ្ញុំក៏ណាខ្ញុំធ្វើសក្តីរាប់អានចំពោះសភាវៈទាំងឡាយដែលមានក្នុងលោកក្នុងលោកនេះបើមានទេវតាខ្ញុំក៏ណាខ្ញុំសូមធ្វើសក្តីរាប់អានចំពោះទេវតាទាំងឡាយផងខ្ញុំក៏ណាខ្ញុំមិនដែលពោលប្រកាសថាខ្ញុំក៏ណាខ្ញុំដើរទុដង13 14ឆ្នាំអីទេពាក្យនេះគឺកើតឡើងចេញពីវជាពុទ្ធបរិស័ទអ្នកថាតគ្នាទេតែពាក្យពិតខ្ញុំកណាខ្ញុំថាខ្ញុំកណាខ្ញុំនៅព្រៃជាង10ឆ្នាំព្រោះតាំងតែខ្ញុំកណាខ្ញុំបួសមកឧបជាខ្ញុំកណាខ្ញុំក៏ជាអ្នកនៅក្នុងព្រៃដែរខ្ញុំកណាខ្ញុំស្គាល់ជីវភាពរស់នៅក្នុងព្រៃព្រោះអាស្រ័យតែខ្ញុំកណាខ្ញុំជាអ្នកបួសហើយរស់នៅក្នុងព្រៃចុះខ្ញុំកណាខ្ញុំនៅក្នុងព្រៃយកអ្វីជាទីអាងខ្ញុំកណាខ្ញុំនៅក្នុងព្រៃយកការគោរពជាទីអាងចុះខ្ញុំកណាខ្ញុំគោរពចំពោះអ្វីទៅខ្ញុំកណាខ្ញុំគោរពចំពោះព្រះត្រៃរតនៈមានព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាប្រធានចុះក្នុងព្រៃមានព្រះពុទ្ធព្រះធម៌ព្រះសង្ឃទេព្រះពុទ្ធព្រះធម៌ព្រះសង្ឃមិនបាននៅក្នុងវត្តទេក៏មិនបានទៅផ្ញើខ្លួននឹងបុគ្គលណាដែរព្រះដំណាងប្រភពព្រះអង្គត្រាស់ដឹងក្នុងលោកធម្មជាតិជាព្រះពុទ្ធតម្កល់ក្នុងលោកនេះទាំងមូលក្នុងចក្រវាលនេះទាំងមូលគ្រាន់តែយើងមានសេចក្តីគោរពបប្រតិបត្តិនិងបូជាទៅពុទ្ធគុណធម្មគុណនៅគ្រប់ទីកន្លែងចុះបើនៅក្នុងព្រៃគោរពពុទ្ធគុណធម្មគុណចុះរាប់អានជាមួយអ្នកណារាប់អានជាមួយស្វាឬថាមិនត្រឹមត្រូវយ៉ាងនោះទេខ្ញុំក៏ណាខ្ញុំធ្វើសក្តីរាប់អានចំពោះសភាវៈទាំងឡាយដែលមានក្នុងលោកក្នុងលោកនេះបើមានទេវតាខ្ញុំក៏ណាខ្ញុំសូមធ្វើសក្តីរាប់អានចំពោះទេវតាទាំងឡាយផងខ្ញុំក៏ណាខ្ញុំមិនដែលពោលប្រកាសថាខ្ញុំក៏ណាខ្ញុំដើរទុដង13 14ឆ្នាំអីទេពាក្យនេះគឺកើតឡើងចេញពីវជាពុទ្ធបរិស័ទអ្នកថាតគ្នាទេតែពាក្យពិតខ្ញុំក៏ណាខ្ញុំថាខ្ញុំក៏ណាខ្ញុំនៅព្រៃជាង10ឆ្នាំព្រោះតាំងតែខ្ញុំក៏ណាខ្ញុំបួសមកឧបជាខ្ញុំក៏ណាខ្ញុំក៏ជាអ្នកនៅក្នុងព្រៃដែរ